Congratulations. I have the great honor to respectfully invite Samdat Akyat Moha Senapadai Decho Hun Sen, President of the Senate of the Kingdom of Cambodia, to deliver his special remark and opening remarks. Samdat Akyat Moha Senapadai Decho, President of the Senate, please. Samdat Adam Lukum Tiu or Lulu Sri. Hey, Khun Chom Kui. ម្នាក់ឯងគួយតុកខ្ញុំគិតថាប្រហែលជាមិនហួសហេតុពេកទេហើយនេះក៏ជាការស្មើភាពដែរដោយសារត្រង់ថាអ្នកទាំងអស់គ្នាគួយស្ដាប់ហើយខ្ញុំអ្នកនិយាយអញ្ចឹងទេប្រសិនមកខ្ញុំទៅនិយាយនៅនោះគឺប្រហែលជាវាត្រឹមត្រូវក៏ប៉ុន្តែវាអយុត្តិធម៌បន្តិចសម្រាប់ខ្ញុំអាចតែខ្ញុំត្រូវនិយាយច្រើនព្រោះគេតម្រូវឲ្យខ្ញុំទៅធ្វើបទកថាតាក់ទងជាមួយនឹងបទពិសោធន៍របស់កម្ពុជាដូច្នេះសង្ឃឹមសូមការយោគយល់ដែលខ្ញុំត្រូវអង្គុយដើម្បីនឹងនិយាយហើយបញ្ហាស្ទើរតែកលាស់សតវត្សឬអាចនិយាយថាជាងកលាស់សតវត្សផងហើយមកនិយាយត្រឹមតែ1ម៉ោងឬលើស1ម៉ោងបន្តិចអាចនឹងមិនគ្រប់គ្រាន់ប៉ុន្តែសូមអធិស្ឋានដោយសារតែរឿងរ៉ាវវាវែងមកឲ្យខ្ញុំធ្វើសន្ទរកថាវាខ្លីប៉ុន្តែដល់សឹងរឿងរ៉ាវនៃបទកថាតាក់ទងជាមួយនឹងបទពិសោធន៍របស់កម្ពុជាវាវែងតិចចឹងសូមអធិស្ឋានសម្ដេចឯកឧត្តមលោកទៀងអស់លោកលោកស្រីថ្ងៃនេះខ្ញុំពិតជាមានសេចក្តីរីករាយដែលបានចូលរួមជាគណៈអធិបតីក្នុងឱកាសវិសេសវិសាលនេះនឹងចែកលេខបទពិសោធន៍ផ្ទាល់របស់ខ្ញុំដឹកនាំបទពិសោធន៍ដឹកនាំផ្ទាល់របស់ខ្ញុំក្នុងការកសាងកម្ពុជាឡើងវិញទាំងក្នុងដំណាក់កាលសង្គ្រាមនិងក្រោយសង្គ្រាមជាពិសេសក្នុងការរំដោះជាតិការផ្សះផ្សាជាតិដំណើរការនៃការកសាងជាតិឡើងវិញនិងការកសាងសន្តិភាពដែលរំដោះប្រទេសដ៏កំសត់មួយនេះឲ្យចាកផុតទាំងស្រុងពីរបបប្រល័យពូជសាសន៍ដ៏គូគឺនិងពីភ្នក់ភ្លើងសង្គ្រាមដ៏រ៉ាំរ៉ៃដោយសម្រេចបានសន្តិភាពពេញលេញដែលកម្ពុជាពុំធ្លាប់មានក្នុងរយៈពេល500ឆ្នាំនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាការថែរក្សាបាននៅជារិភាពនៃសន្តិភាពនិងវឌ្ឍនភាពសង្គមយ៉ាងឆាប់រហ័សដែលប្រជាជនកម្ពុជាទាំងអស់កំពុងក្រេបក្រញ្ជក់ផ្លែផ្កាសពថ្ងៃនេះការពីដើមខែកញ្ញាកន្លងទៅនេះខ្ញុំបានទទួលសញ្ញាបត្រកិត្តិយសភាពជាអ្នកដឹកនាំនឹងការកសាងសន្តិភាពពីសាកលវិទ្យាល័យដុងគុករៃនៅខេត្តខ្ជុងសាក់បុកដូនៃសាធារណរដ្ឋកូរ៉េនៅទីនោះខ្ញុំបានចែករំលែកនៅបទកថារបស់ខ្ញុំម្ដងហើយស្ដីពិសោធន៍ស្ដីពិបត្តិពិសោធន៍របស់ប្រទេសកម្ពុជាក្នុងការរំដោះជាតិការកសាងសន្តិភាពការផ្សះផ្សានិងកសាងជាតិឡើងវិញដែលខ្ញុំអាចនិយាយបានថាប្រធានបទថ្ងៃនេះ
និងប្រធានបទនៅពេលនោះមានភាពប្រតិកម្មគ្នាដោយសារនៅកូរ៉េខ្ញុំនិយាយក្នុងបរិការអន្តរជាតិប៉ុន្តែនៅទីនេះខ្ញុំនិយាយអំពីបរិការកម្ពុជាជាការពិតស្ទើរតែពេញមួយជីវិតរបស់ខ្ញុំដែលខ្ញុំបានដឹកនាំកម្ពុជាក្នុងឋានៈជានាយករដ្ឋមន្ត្រីរយៈពេល38ឆ្នាំបរិបបញ្ចូលពីការចាប់ផ្ដើមចលនាតស៊ូរំដោះប្រទេសពីរបបប្រល័យពូជសាសន៍ប៉ុលពតការកាន់តំណែងជារដ្ឋមន្ត្រីការបរទេសជាឧបនាយករដ្ឋមន្ត្រីផងគឺជិតកន្លះសតវត្សជាការពិតយ៉ាងប្រជាក់ដែលថានេះជាមេរៀននិងជាបទពិសោធន៍ដ៏កម្រដែលខ្លួនខ្ញុំផ្ទាល់បានយកជីវិតដាក់ធ្វើជាដើមទុនហើយនេះក៏ជាសក្តីបំប្រាថ្នារបស់ខ្ញុំផងដែរក្នុងការចែកចម្លែកបទពិសោធន៍ទឹកនាំនាវាកម្ពុជាជូនដល់សម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីតែមានវត្តមាននៅទីនេះបន្ទាប់ពីខ្ញុំក្នុងឋានៈជាប្រមុខរាជរដ្ឋាភិបាលកំពុងដឹកនាំប្រទេសបានសម្រេចចិត្តដាក់អមរេកនៃភារកិច្ចដ៏សំខាន់នេះដើម្បីឲ្យអ្នកបន្តវេនក្រោយទទួលដឹកនាំចំណុចខុសគ្នាមួយនៅត្រង់ថាអ្នកបន្តវេនចំនួនក្រោយបានហែលឆ្លងសមរភូមិសង្គ្រាមប្រដាប់អាវុធនិងការរំដោះជាតិផ្ទាល់ពីយុគសម័យដ៏ខ្មៅងងឹតនិងពីមហាវិនាសកម្មប៉ុន្តែពួកគេមានភារកិច្ចចម្បងចម្បងត្រូវបន្តថែរក្សាការពារនិងលើកតម្កើងតម្លៃសន្តិភាពបង្កើតសមិទ្ធផលនិងស្មារតីថ្មីថ្មីពង្រីកសក្តានុពលនិងពូនជ្រុំសាមគ្គីភាពនិងឯកភាពជាតិដោយឈរលើបាវចនាជាតិសាសនាព្រះមហាក្សត្រនិងបាវចនាគណៈបកបកគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យអភិក្រិតនិងវឌ្ឍនភាពសង្គមខ្ញុំគូបញ្ជាក់ត្រង់ចំណុចបន្តិចត្រង់ថាកាលពីឆ្នាំកន្លងផុតទៅមានការបោះឆ្នោតសកលផុតអាណត្តិទី6ចូលដល់អាណត្តិទី7ពួកយើងខ្ញុំតែមានអាយុកាន់តែច្រើននេះបានសម្រេចចាក់ចេញពីនីតិប្រណិប័តហើយផ្ទេរការដឹកនាំនោះទៅកាន់ជំនាន់ថ្មីសំណួរពាក់ព័ន្ធថាក្រោយហ៊ុនសែនជាណាត្រូវបានដោះស្រាយរួចហើយហើយក៏មានស្ថិរភាពរយៈពេលជាង1ឆ្នាំរួចមកហើយដែរបញ្ហាការខុសគ្នានៅទីនេះដោយតែខ្ញុំបានបញ្ជាក់មួយគឺស្វែងរកហើយមួយទៀតខិតខំការពារនិងអភិវឌ្ឍបន្តចំណុចខុសគ្នាត្រង់ថាយើងចំនួនមុនបានឆ្លងកាត់នៅដំណាក់កាលសង្គ្រាមបានឆ្លងកាត់នៅដំណាក់កាលស្វាស្វែងរកសន្តិភាពហើយសន្តិភាពនេះ
យើងបន្តទុកឲ្យអ្នកចំនួនក្រោយរសារនិងបន្តអភិវឌ្ឍម្សិលមិញខ្ញុំនិយាយនៅក្នុងជំនួបរបស់ខ្ញុំជាមួយនឹងថ្នាក់ដឹកនាំអាយកັບខ្ញុំបាននិយាយលេងថាបើទោះបីខ្ញុំស្លាប់ទៅដល់ទីកន្លែងណាក៏ដោយប៉ុន្តែបើសិនជាអ្នកចំនួនថ្មីបណ្ដែតបណ្ដោយឲ្យខូចខាតសន្តិភាពខ្ញុំនឹងមិនអត់ឱនទេខ្ញុំនឹងមករឿងនៅថាទោះបីកើតទៅងាប់ទៅជាខ្មៅខ្ញុំមករឿងវិញដែរព្រោះការរកសន្តិភាពនេះវាពិបាកណាស់ការធ្វើឲ្យឆេះសង្គ្រាមផុតរលត់ឆេះសង្គ្រាមវិជ្ជាងាយប៉ុន្តែការស្វែងរកសន្តិភាពវិជ្ជាលំបាកហើយតាមលោកជំទាវអស់លោករស្មីសម្រាប់កម្ពុជាវាជាភពសំណាងដែលមានសម្ដេចព្រះនរោត្តមសីហនុជាព្រះបិតាឯករាជ្យជាតិដឹកនាំការតស៊ូដើម្បីឯករាជ្យ9វិច្ឆិកា1953និងដឹកនាំកសាងប្រទេសរយៈពេល16ឆ្នាំប្រជាជនកម្ពុជាបានទទួលផលជាវិជ្ជមានពីឯករាជ្យនិងការអភិវឌ្ឍបើទោះបីមានការរំខានដោយពួកឧទ្ទាមបដិប្រវត្តិទាំងក្រមក្រហមក្រមខៀវនិងក្រមសក្រីនៅគ្រានោះកម្ពុជាមានសន្តិភាពតែខ្វះស្ថិរភាពដោយសារក្រមឧទ្ទាមនិងការទម្លាក់ក្របបែកតាមព្រំដែនជាមួយវៀតណាមខាងត្បូងហើយសន្តិភាពនោះមានត្រឹមតែរយៈពេល16ឆ្នាំកម្ពុជាក៏ត្រូវធ្លាក់ចូលទៅក្នុងភ្លោះភ្លើងសង្គ្រាមសារជាថ្មីម្ដងទៀតក្រោយរដ្ឋប្រហារ18មីនា1970ទម្លាក់សម្ដេចព្រះនរោត្តមសីហនុនិងការចូលឈ្លានពានពីសំណាក់កងទ័ពអាមេរិកនៅវៀតណាមខាងត្បូងតាមរយៈការរៀបរាប់ខាងលើគេអាចដឹងបានហើយថាអ្នកដែលបានកើតចំនួនខ្ញុំពុំមានពេលគ្រប់គ្រាន់ទទួលបានឱកាសសិក្សានិងការសប្បាយក្នុងភាពជាយុវជននោះឡើយតែផ្ទុយទៅវិញយើងបែរជាខ្លាយទៅជាចំណាប់ខ្មាំងនៃសង្គ្រាមម្ដងហើយម្ដងទៀតដែលគ្មានផ្លូវភ្លើងសម្រាប់ការជ្រើសរើសនោះឡើយខ្ញុំសូមបញ្ជាក់ជូនថាពួកយើងខ្ញុំចំនួននោះគ្មានជម្រើសទី3សម្រាប់ជ្រើសរើសទេបើមិននៅខាងអ្នកធ្វើរដ្ឋប្រហារក៏នៅខាងអ្នកតស៊ូសម្រាប់យើងចំណុចចាប់ផ្ដើមគឺការចេញពីរដ្ឋប្រហារទម្លាក់ព្រះបាទសម្ដេចព្រះនរោត្តមសីហនុនៅឆ្នាំ1970ហើយពេលនោះខ្ញុំនិងយុវជនស្នេហាជាតិរាប់ម៉ឺនអ្នកផ្សេងទៀតបានសម្រេចចិត្តចូលរួមជាមួយកម្លាំងតស៊ូក្នុងព្រៃតាមការអំពាវនាវរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុសបិននៃការរំដោះជាតិចេញពីការលូកដៃគ្រប់គ្រងពីបរទេស
នៅក្រោមរបបលន់នល់នៅថ្ងៃ17ខែមេសា1970បានបដូរជំនួសដោយសោកនាដកម្មបង្ហូរឈាមក្រោមការគ្រប់គ្រងដោយមនោគមវិជ្ជាជ្រុលនិយមរបស់ខ្មែរក្រហមដែលចង់ប្រែក្លាយកម្ពុជាជាប្រទេសកុម្មុយនីសឥតខ្ចោះដោយលុបបំបាត់ចោលទាំងស្រុងនៅវណ្ណៈបានកាប់សម្លាប់អ្នកមានទ្រព្យអ្នកចេះដឹងនិងបំផ្លិចបំផ្លាញរាល់ហេដ្ឋារចនាសម្ព័ន្ធសង្គមនិងសេដ្ឋកិច្ចឲ្យរៀបសូន្យហើយត្រឹមតែ3ឆ្នាំ8ខែ20ថ្ងៃខ្មែរក្រហមបានសម្លាប់ប្រជាជនកម្ពុជាស្លូតត្រង់អស់ជាង3លាននាក់ដោយសារតែត្រមមិនបានចំពោះអំពើព្រៃខ្សៃនៃរបបប៉ុលពតនឹងមិនអាចនៅស្ងៀមមើលប្រទេសជាតិត្រូវរលំរាយខ្លួនខ្ញុំដែលគ្រានោះជាមេបញ្ជាការកងរដ្ឋសាធមដែលគ្រប់គ្រងបញ្ជាលើកងទ័ពជាង2000នាក់បានសម្រេចចិត្តចាក់ចេញទៅប្រទេសវៀតណាមផ្សងព្រេងប្រថុយជីវិតជាមួយនឹងជំនឿជុំក្រោយដើម្បីរំដោះជាតិឲ្យរួចផុតពីរបបបល័យពុយសាសប៉ុលពតខែមិថុនាឆ្នាំ1977ខ្ញុំនឹងយុទ្ធមិត្ត4នាក់ទៀតបានចាក់ចេញពីប៉ុស្តិ៍យោធានៅឃុំកោះថ្មឃុំទលុភូមិកោះថ្មឃុំទលុងស្រុកមេមត់ខេត្តកំពង់ចាមភាគខាងកើតនៃប្រទេសដើម្បីឆ្លងដែនចូលទៅប្រទេសវៀតណាមខ្ញុំគួរតែនិយាយត្រង់ចំណុចនេះបន្តិចខ្ញុំមានជំរើសច្រើនក្នុងចំណោមជំរើសដែលត្រូវធ្វើការជ្រើសរើសហើយខ្ញុំសូមតាក់ទាញការយកចិត្តទុកដាក់អ្នកបកប្រែភាសាអង្គភាពដែលខ្ញុំគ្រប់គ្រងគឺហៅ resume ប្រយ័ត្នការបកប្រែខុសនៅភាសាពេលនោះខ្ញុំជាមេបញ្ជាការនៃកងវរៈសាធមតែមានចំនួនកងទ័ពប្រហូតដល់2000នាក់ខ្ញុំមានជំរើស4សម្រាប់ការជ្រើសរើសពេលនោះទី1ជំរើសប្រើប្រាស់កងទ័ពដែលខ្លួនក្រាប់ក្នុងដៃដើម្បីបះបោវាយពួកខ្មែរក្រហមតែម្ដងប៉ុន្តែជំរើសនេះមិនមែនជាជំរើសដែលល្អនោះទេយើងអាចគ្រប់គ្រងនៅតំបន់ខ្លះត្រឹមតែរយៈពេលខ្ញុំគិតថាត្រឹម3អាទិត្យវាអាចនឹងបញ្ចប់នៅក្នុងភ្លុកឈាមជំរើសទី2របស់ខ្ញុំគឺដកខ្លួនចេញសិនហើយឆ្លងកាត់ទៅកាន់ប្រទេសវៀតណាមដើម្បីស្វែងរកនៅការតស៊ូរំដោះជាតិសាជាថ្មីជំរើសទី3គឺមិនធ្វើអ្វីទាំងអស់ទុកឲ្យពួកប៉ុលពតយកទៅសម្លាប់ហើយជំរើសទី4គឺអត់ធ្វើអត្តឃាតខ្លួនឯងប៉ុន្តែទីចុងបំផុតខ្ញុំបានសម្រេចចិត្តជ្រើសរើសយកជំរើសទី2
គឺការឆ្លងកាត់ទៅកាន់ប្រទេសវៀតណាមព្រោះបញ្ហាក្នុងអតីតកាលប្រវត្តិសាស្ត្របានចងភ្ជាប់ក្នុងចំណោមបណ្ដាប្រទេសនៅក្នុងក្របខ័ណ្ឌអនុជននេះគឺអាណានិគមបារាំងក៏បានដាក់មកលើទីនេះពេលនោះកម្ពុជាជាមួយនឹងវៀតណាមជាមួយនឹងឡាវក៏ធ្លាប់មានការតស៊ូដើម្បីប្រឆាំងអាណានិគមនិយមបារាំងជាមួយគ្នាពេលអាមេរិកឈ្លានពានក៏ឈ្លានពានប្រទេសទាំងបីនេះទៀតយើងក៏បានរួមគ្នាដើម្បីនឹងប្រឆាំងនឹងការឈ្លានពាននេះហើយកាន់តែមិនចម្លែកទេនៅពេលដែលលន់ណុលធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុលន់ណុលក៏ធ្លាប់បានហៅកងទ័ពអាមេរិកនិងវៀតណាមខាងត្បូងមកជួយរំដោះប្រទេសនេះដែរអញ្ចឹងខ្ញុំមានសង្ឃឹមបើទោះបីជានៅសល់តែ 1% នៃការយកជីវិតធ្វើដើមទុននេះខ្ញុំសម្រេចចាក់ចេញទៅប្រទេសវៀតណាមដើម្បីស្វែងរកនៅការចាប់ផ្ដើមសាជាថ្មីនៃការរំដោះប្រទេសច្បាស់ជាមានផែនការជាក់លាក់ប្រសិនបើខ្ញុំគ្មានផែនការជាក់លាក់នេះទេវៀតណាមពិតជាមិនអាចជួយខ្ញុំបានទេខ្ញុំគួរតែបញ្ជាក់បន្តិចអំពីតួនាទីរបស់វៀតណាមក្នុងការរំដោះកម្ពុជានៅពេលនេះរឿងនេះហើយណាស់ពេលដែលខ្ញុំទៅកាន់ប្រទេសវៀតណាមខ្ញុំបានទប់ស្កាត់បានភ្លាមនៅចំណុចដែលពេលមានប្រជាជនកម្ពុជាឆ្លងកាត់ទៅវៀតណាមនៅពេលនោះវៀតណាមបានចាប់បញ្ជូនជនជាតិកម្ពុជាត្រឡប់មកឲ្យខ្មែរក្រហមវិញប៉ុន្តែពេលដែលខ្ញុំទៅដល់ខ្ញុំបានលើកសំណើសុំឲ្យវៀតណាមបញ្ឈប់ការចាប់បញ្ជូនជនជាតិកម្ពុជាត្រឡប់មកឲ្យពួកប៉ុលពតដែលពួកប៉ុលពតសម្លាប់នឹងទួលដែរខ្ញុំពិតជាអរគុណជាមួយនឹងបកគុំនេះវៀតណាមរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានទទួលយកនៅសំណើមិនចាប់ប្រជាពលរដ្ឋខ្មែរដែលភៀសខ្លួនទៅកាន់ប្រទេសវៀតណាមត្រឡប់មកឲ្យពួកប៉ុលពតយ៉ាងហោចណាស់ខ្ញុំបានធ្វើកិច្ចការងារនេះដើម្បីស្រោចស្រង់ជីវិតមនុស្សមិនតិចទេនៅកលទេសៈនោះប៉ុន្តែសូមបញ្ជាក់ថាចូលលើគោលការណ៍គោរពឯករាជ្យអធិបតេយ្យភាពនិងមិនជ្រៀតជ្រែកកូនកូនកិច្ចការផ្ទៃក្នុងផងគ្នាវៀតណាមមិនមែនទទួលខ្ញុំជួយខ្ញុំភ្លាមទេថ្នាក់ដឹកនាំវៀតណាមបាននិយាយជប់មកកាន់ខ្ញុំថាពេលគឺខ្ញុំបើស្នើថាសុំវៀតណាមខ្ញុំនិយាយពីចំណុចដែលខ្ញុំស្នើសុំវៀតណាមនៅពេលខ្ញុំទៅដល់ទី1ស្នើសុំឲ្យកុំឲ្យវៀតណាមចាប់បញ្ជូនជនជាតិកម្ពុជាត្រឡប់មកវិញ
ហើយសុំឲ្យពួកគេខ្លាយទៅជាអ្នកជួនភាខ្លួនទី2សុំឲ្យមានការជ្រោះកោនខាងយោបាយចំពោះកម្មាភិបាលយុតិជនដែលភាខ្លួនទៅវៀតណាមទី3សុំឲ្យវៀតណាមជួយកសាងកម្លាំងប្រវត្តិសម្រាប់រំដោះប្រទេសទី4សុំជ្រើសរើសជួនភាខ្លួនដែលរត់ទៅវៀតណាមដើម្បីកសាងនៅកងកម្លាំងប្រវត្តិនិងទី5សុំឲ្យវៀតណាមបង្កលក្ខណៈឲ្យពួកខ្ញុំបានទៅកាន់ទីកន្លែងជួបជុំជាមួយនឹងក្រុមដទៃទៀតដែលមានការតស៊ូប៉ុន្តែនៅពេលនោះវៀតណាមឈរលើគោលការណ៍នៃការគោរពឯករាជ្យអធិបតេយ្យភាពរបស់កម្ពុជានិងមិនជឿជាក់កិច្ចការផ្ទៃក្នុងកម្ពុជាថ្នាក់ដឹកនាំវៀតណាមមិនបានទទួលនូវការអនុញ្ញាតនោះទេសម្រាប់ចូលទីប៉ុន្តែពួកប៉ុលពតបានវាយប្រហារទៅលើវៀតណាមសូម្បីតែខ្ញុំបានប្រាប់ទៅមេដឹកនាំវៀតណាមថ្នាក់ដឹកនាំកងទ័ពវៀតណាមថាប៉ុលពតនឹងវាយនៅចំណុចនេះចំណុចនេះចំណុចនេះវៀតណាមអត់បានជឿនោះទេมันបានជឿទេដូច្នេះហើយបាននៅពេលដែលពួកវៀតណាមពួកខ្មែរក្រហមវាយទៅលើវៀតណាមវៀតណាមខូចខាតធ្ងន់ធ្ងរស្លាប់ប្រជាជនយ៉ាងច្រើនក្រោយមកថ្នាក់ដឹកនាំវៀតណាមនាយអគ្គសេនាធិការកងទ័ពវៀតណាមបាននិយាយជាមួយខ្ញុំថាប្រសិនបើកម្ពុជាជឿទៅលើអស់លោកអាវៀតណាមជឿទៅលើអស់លោកវៀតណាមត្រៀមខ្លួនប្រហែលជាប្រជាជនវៀតណាមមិនគ្រោះថ្នាក់ដល់ប៉ុណ្ណឹងទេខ្មែរក្រហមបានចាប់ប្រាំវាយទៅលើវៀតណាមពេលនោះវៀតណាមបានឃើញច្បាស់នៅសភាពការអាសន្នមិនមែនគ្រាន់តែសម្រាប់ទឹកដីវៀតណាមប៉ុន្តែសម្រាប់ទឹកដីកម្ពុជាទឹកដីកម្ពុជាដូច្នេះវៀតណាមបានជួយចំពោះក្នុងការកសាងកម្លាំងប្រវត្តិសម្រាប់សង្គ្រោះជាតិកម្ពុជាដែលទំហំកងទ័ពនៅពេលនោះមានប្រមាណជាង10,000នាក់ជាង10,000នាក់23បាត់យំ23វរៈស្នាតូចជាមួយនឹងកម្លាំងប្រវត្តិ100ក្រុមប្រតិបត្តិការប្រវត្តិចូលមកផ្ទៃក្នុងប្រទេសហើយពេលនោះខ្ញុំសូមបញ្ជាក់ថានៅពេលដែលខ្ញុំចាប់ផ្ដើមនៃចលនាតស៊ូខ្ញុំទើបមានអាយុ25ឆ្នាំតែប៉ុណ្ណោះហើយគឺជាមេដឹកនាំដែលធំជាងគេនៅក្នុងកលៈទេសៈនោះកលៈទេសៈប៉ុន្តែ10,000នេះมันអាចនឹងយកឈ្នះកងទ័ពរបស់ខ្មែរក្រហមដែលមានចំនួន180,000នាក់បានទេដូច្នេះជំរឹះចុងក្រោយវៀតណាមសុខចិត្តផ្ដល់នៅជំនួយកងទ័ពសម្រាប់រំដោះកម្ពុជាអញ្ចឹងការរំដោះកម្ពុជាចេញពីរបបខ្មែរក្រហមត្រូវប្រើប្រាស់កម្លាំងពីរគូបសំភារមួយគឺកងទ័ពកម្ពុជាកម្លាំងរបស់កម្ពុជាផ្ទាល់បើទោះបីថាតិចយើងមានអង្គការចាត់តាំងខាងនយោបាយនិងមានអង្គការចាត់តាំងខាងយោធានិងពីរគឺការជួយឧបត្ថម្ភឲ្យកងទ័ពផ្នែកចិត្តវៀតណាម
ត្រង់ចំណុចនេះខ្ញុំសូមរំលឹកអរគុណសារជាថ្មីចំពោះប្រទេសវៀតណាមនិងជាពិសេសចំពោះកងទ័ពស្ម័គ្រចិត្តវៀតណាមដែលបានពលីជីវិតដើម្បីរំដោះកម្ពុជាចេញពីកញ្ញាំនៃរបបប្រល័យពូជសាសន៍ប៉ុលពតហើយតាមកំណត់ហេតុប្រវត្តិសាស្ត្រមិត្តវៀតណាមក៏តែងតែអរគុណកម្ពុជាផងដែរក្នុងការដែលប្រទេសកម្ពុជាបានជួយគាំទ្រមិត្តវៀតណាមធ្វើការតស៊ូដើម្បីបង្រួមជាតិដើម្បីឯករាជ្យអធិបតេយ្យភាពនិងការបង្រួមជាតិមេដឹកនាំវៀតណាមតែងតែលើកចំណុចនេះហើយសម្ដេចព្រះនរោត្តមសីហនុប្រងធ្លាប់បានមានព្រះរាជបន្ទូលថាខ្ញុំជួយវៀតណាមរហូតដល់គេធ្វើរដ្ឋប្រហារទម្លាក់ខ្ញុំអញ្ចឹងទេនេះជាប្រពៃណីដែលវាជាកត្តាសច្ចានុមត្តដែលវាបាត់កើតឡើងនៅក្នុងអតីតកាលលន់នល់អាចហៅខ្មែរក្រហមអាចហៅកងទ័ពអរិយអាចហៅវៀតណាមខាងត្បូងកាលពេលនោះវៀតណាមមិនទាន់មានឯកភាពទេមានវៀតណាមខាងជើងគ្រប់គ្រងទទួលស្គាល់នៅព្រំដែនបច្ចុប្បន្នរបស់កម្ពុជានិងវៀតណាមខាងត្បូងគឺនៅជាមួយអាមេរិកក្នុងការទម្លាក់ក្របបែកនិងការឆ្លៀតពៀតចូលកម្ពុជាក្រោយថ្ងៃរំដោះ7មករា1979យើងត្រូវរែកពុនការកសាងប្រទេសឡើងវិញពីបាតដៃទទីដោយដៃម្ខាងត្រូវការពីការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ខ្មែរក្រហមការពីអាយុជីវិតរបស់ប្រជាពលរដ្ឋនិងម្ខាងទៀតយើងត្រូវខិតខំរកស្បៀងអាហារគុតគង់ដល់ប្រជាជនដែលកំពុងស្រេកឃ្លានកសាងស្ថាប័នគ្រប់គ្រងជាតិនិងកសាងសេដ្ឋកិច្ចជាតិឡើងវិញជាមួយធនធានមនុស្សរបស់យើងត្រូវបានកាប់សម្លាប់ដល់ឫសគល់មិនថាស្ថានភាពក្នុងស្រុកមានភាពលំបាកបំផុតសូម្បីតែស្ថានភាពអន្តរជាតិក៏មិនអំណោយផលដល់យើងដែរហើយយើងត្រូវរងការឡោមព័ទ្ធនិងទណ្ឌកម្មយ៉ាងអយុត្តិធម៌ទាំងផ្នែកសេដ្ឋកិច្ចនយោបាយនិងការទូតសហគមន៍អន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលដែលបានរំលោះជាតិនោះទេហើយអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិត្រូវកាន់កាប់ដោយពួកខ្មែរក្រហមអស់រយៈពេល12ឆ្នាំក្នុងគណៈជាអតីតរដ្ឋមន្ត្រីការបរទេសនៅពេលនោះដែលទើបនឹងមានវ័យ27ឆ្នាំខ្ញុំទទួលរងការឈឺចាប់រហូតមកដល់សពថ្ងៃមិនទាន់ចប់ទេហើយចំណុចទាំងនេះខ្ញុំគួរតែត្រូវរំលឹកថាគ្មានស្តង់ដារមួយទេដែលខ្ញុំនិយាយកាលពីប្រជុំអាយកាប់គ្មានស្តង់ដារមួយទេកាលពីឆ្នាំ1970ដល់ឆ្នាំ1975ពេលនោះកៅអីត្រូវបានរបបកៅអីនៅអង្គការសហប្រជាជាតិត្រូវបានរបបលន់នល់គ្រប់គ្រងដោយគេយកហេតុផលថា
លន់នល់គ្រប់ក្រងរាជធានីរដ្ឋធានីគេបកស្រាយតាមបែបនេះដល់ឆ្នាំ1979ដល់1991យើងតស៊ូគ្នាដើម្បីតដើមយកកៅអីនៅអង្គការសហប្រជាជាតិបែរជាគេបកស្រាយថារដ្ឋាភិបាលរបស់យើងខុសច្បាប់កាលពីមុនគេថាអ្នកណាកាន់កាប់រដ្ឋធានីអ្នកនំកាន់កាប់អង្គការសហកៅអីនៅអង្គការសហប្រជាជាតិតែដល់ក្រោយមកគេបែរថាយើងជាអ្នកខុសច្បាប់ជាអ្នកខុសច្បាប់ក្នុងពេលដែលពួកលន់នល់ធ្វើរដ្ឋប្រហារខុសច្បាប់គឺចាត់ទុកលន់នល់ជាអ្នកស្រោចស្រពនៅអង្គការសហប្រជាជាតិអញ្ចឹងចំណុចនេះគឺជាបទពីមេរៀនពីសោកហើយទៅតែទៀមទានៅការបកស្រាយជាក់លាក់ព្រោះបកស្រាយទៅតាមអ្នកខ្លាំងបកស្រាយទៅតាមអ្នកដែលចង់បានវាមិនមានសច្ចរិតភាពនៃការបកស្រាយឬអំពើអេរិយាបទទទួលខុសត្រូវនៃប្រទេសមហាអំណាចនោះទេរឿងនេះគឺជារឿងដែលខ្ញុំបើទោះបីថារឿងរ៉ាវកន្លងផុតរយៈពេលយូរហើយក៏ដោយតែយើងមិនអាចបំភ្លេចយើងមិនអាចទាញយកប្រែប្រួលអតីតកាលកើតទេក៏ប៉ុន្តែអតីតកាលវាក៏ជាបទពិសោធន៍សម្រាប់យើងនៅក្នុងអនាគតកាលនេះដែរជាបន្តបន្ទាប់នៅពេលដែលខ្ញុំធ្វើនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅឆ្នាំ1985ខ្ញុំទើបមានអាយុ32ឆ្នាំប៉ុណ្ណោះដែលជានាយករដ្ឋមន្ត្រីក្មេងបំផុតនៅក្នុងពិភពលោកនាពេលនោះបន្ទាប់ពីទទួលបានតំណែងជានាយករដ្ឋមន្ត្រីភ្លាមខ្ញុំបានប្រកាសថាមិនមានដំណោះស្រាយតាមផ្លូវយោធាឡើយចំពោះចំនួននៅកម្ពុជាគឺមានតែការចរចានិងដំណោះស្រាយនយោបាយខ្មែរនិងខ្មែរប៉ុណ្ណោះដែលអាចនាំមកនូវសន្តិភាពសម្រាប់កម្ពុជាក្នុងស្មារតីនេះហើយដែលខ្ញុំបានដាក់ចេញនៅខែតុលាឆ្នាំ1982នៅសេចក្តីប្រកាស5ចំណុចដើម្បីដោះស្រាយបញ្ហាកម្ពុជានោះគឺ1រៀបចំជំនួបសេនុហ៊ុនសែន2ការដកទាំងស្រុងនៅកងទ័ពវៀតណាមទន្ទឹមនឹងការបញ្ឈប់ចម្រល់ជំនួយនិងការគាំទ្រទាំងអស់ដល់កងកម្លាំងនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យ3ការរៀបចំបោះឆ្នោតដោយមានអ្នកសង្កេតការអន្តរជាតិដើម្បីបង្កើតរដ្ឋាភិបាលចម្រុះមួយដែលអនុវត្តនយោបាយអព្យាក្រឹតនិងមិនចូលបកសម្ព័ន្ធ4ការចរចាជាមួយប្រទេសថៃដើម្បីកំណត់ព្រំដែនមួយប្រកបដោយសន្តិភាពសុវត្ថិភាពនិងសន្តិភាពនិងរៀបចំមាតុភូមិនិវត្តន៍ដោយស្ម័គ្រចិត្តនៃជនភៀសខ្លួន5រៀបចំសន្និសីទអន្តរជាតិមួយដើម្បីផ្ដល់ការធានាដល់កិច្ចព្រមព្រៀង
ដែលនឹងសម្រេចបានជាមួយនឹងការចូលរួមពីរដ្ឋាភិបាលទាំងពីរគឺរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យនិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រោយមកហៅថារដ្ឋកម្ពុជាព្រមទាំងសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសវៀតណាមឥណ្ឌានិងប្រទេសផ្សេងទៀតដល់ត្រង់ចំណុចនេះខ្ញុំសូមរៀបរាប់ដំណើររឿងដែលជាសច្ចធម៌ប្រវត្តិសាស្ត្រត្រង់ថាខ្ញុំជាមនុស្សដំបូងគេដែលបង្ហាញពីបំណងជាជួបជាមួយសម្តេចព្រះនរោត្តមសីហនុដោយគោលនយោបាយខាងលើសម្រាប់ជាមូលដ្ឋានគ្រឹះក្នុងការចរចាជាបន្តបន្ទាប់ដើម្បីស្វែងរកសន្តិភាពជាមួយនឹងស្មារតីនេះខ្ញុំតែម្នាក់គត់ដែលជាអ្នកជំរុញឲ្យមានជំនួបនេះជំនួបដំបូងដែលយើងហៅថាជំនួបសេនុហ៊ុនសែនថ្ងៃទី2ខែធ្នូឆ្នាំ1987នៅហ្វែរអង់តាណូប្រទេសបារាំងដែលជំនួបនោះបានបើកផ្លូវដល់ដំណើរការចរចាពិតប្រាកដពោះទៅរកដំណោះស្រាយនយោបាយជាស្ថាពរតាមរយៈការចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយទូលំទូលាយមួយនៃជម្លោះកម្ពុជាដែលហៅថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991ត្រូវបានសម្រេចដោយសារឆន្ទៈនិងស្មារតីស្នេហាជាតិយ៉ាងពិតប្រាកដរបស់សម្តេចព្រះនរោត្តមសីហនុនិងខ្លួនខ្ញុំហ៊ុនសែនដែលឆ្នាំ2024នេះជាខួបលើកទី33នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមុននឹងឈានដល់ការសម្រេចបាននៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងបានខិតខំធ្វើការងារស្នូលដែលជាមូលដ្ឋានគ្រឹះនឹងចំងមិនអាចខ្វះបានពិតណាស់ថាប្រទេសជាច្រើនបានជួយជុំជែកនិងផ្តល់ការគាំទ្រដល់កម្ពុជាយ៉ាងពេញទំហឹងដល់ដំណើរការចរចាដែលមានរយៈពេលជិត4ឆ្នាំជាឧទាហរណ៍ប្រទេសបារាំងនិងឥណ្ឌូនេស៊ីបានដើរតួនាទីយ៉ាងសំខាន់ក្នុងនាមជាសហប្រធាននៃសន្និសីទទីក្រុងប៉ារីសស្តីពីកម្ពុជាគណៈដែលកិច្ចពិភាក្សាជាច្រើនត្រូវបានរៀបចំនៅទីនោះឯប្រទេសអូស្ត្រាលីវិញជំរុញគំនិតរួចក្រោមរបស់ខ្លួនក្នុងការដាក់កម្ពុជាជាបណ្ដោះអាសន្នក្រោមការត្រួតពិនិត្យរបស់អង្គការសហប្រជាជាតិក្នុងអំឡុងពេលអន្តរកាលចំណែកបារាំងនិងជប៉ុនគណៈពេលរួមចំណែកដល់កិច្ចព្រមព្រៀងសន្តិភាពបានគាំទ្រយ៉ាងទូលំទូលាយដល់កិច្ចខិតខំប្រឹងប្រែងកសាងប្រទេសឡើងវិញនិងអភិវឌ្ឍរបស់កម្ពុជាដូចគ្នានេះដែរថៃបានជួយយ៉ាងខ្លាំងដល់បុព្វហេតុនេះ
និងគាំទ្រការបញ្ជូនជនភៀសខ្លួនកម្ពុជាជាង370,000នាក់ត្រឡប់មកកម្ពុជាវិញចំណែកវៀតណាមការដកកងទ័ពរបស់ពួកគេទាំងស្រុងនៅឆ្នាំ1989ក៏បានដោះស្រាយភាពជាប់គាំងលើការចរចាតាក់ទងទៅនឹងអនាគតរបស់ខ្មែរក្រហមនិងវត្តមានកងទ័ពបរទេសនៅកម្ពុជាផងដែរខ្ញុំសូមបញ្ជាក់លើចំណុចនេះបន្តិចពេលដែលខ្ញុំមកកាន់តំណែងជានាយករដ្ឋមន្ត្រីខ្ញុំនៅបន្តកាន់តំណែងជារដ្ឋមន្ត្រីការបរទេសផងដែរពេលនោះនៅចុងឆ្នាំ1985មានការប្រជុំរដ្ឋមន្ត្រីការបរទេសមួយនៅឯទីក្រុងហាណូយដោយមានខ្ញុំជានាយករដ្ឋមន្ត្រីផងនិងជារដ្ឋមន្ត្រីការបរទេសផងវៀតណាមតំណាងដោយអាដាមងៀងកឺថាច់ជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសឡាវតំណាងដោយអាដាមភួងស៊ីប្រសិទ្ធជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសពេលនោះយើងមានការប្រកាសថានឹងដកកងទ័ពវៀតណាមក្នុងរយៈពេល5ទៅ10ឆ្នាំអញ្ចឹងបើសិនជាយើងអនុវត្តទៅតាមបែបនេះកងទ័ពវៀតណាមនឹងត្រូវដកនៅឆ្នាំ1990ឬរហូតមកដល់95បើគិតពីការបរិច្ឆេទ5ទៅ10ឆ្នាំប៉ុន្តែយើងបានខិតខំត្រូវខំកសាងកម្លាំងឲ្យបានឆាប់តាមដើម្បីជំនួសទួនាទីនៃកងទ័ពវៀតណាមអញ្ចឹងទីចុងបំផុតវៀតណាមបានដកកងទ័ពចេញនៅចុងឆ្នាំនៅក្នុងខែកញ្ញាឆ្នាំ1970ដែលធ្វើឲ្យកម្ពុជាផ្ដល់ឱកាសឲ្យកម្ពុជាដោះស្រាយបានបញ្ហាអន្តរជាតិសូមកុំភ្លេចខ្ញុំសូមបញ្ជាក់ថាបញ្ហាកម្ពុជាមានទិដ្ឋភាពពីរទិដ្ឋភាពអន្តរជាតិនិងទិដ្ឋភាពផ្ទៃក្នុងដូច្នេះពេលដែលកងទ័ពវៀតណាមដកចេញពីកម្ពុជាទិដ្ឋភាពអន្តរជាតិត្រូវបានដោះស្រាយបញ្ហាដែលនៅសេសសល់គឺអនាគតខ្មែរក្រហមនិងការប្រើប្រាស់ទឹកដីនៃប្រទេសផ្សេងនិងជំនួយយោធាពីប្រទេសផ្សេងមកកាត់កម្លាំងប្រឆាំងតែប៉ុណ្ណោះវាជាផ្នែកមួយនៃការបង្កើនទម្ងន់នៃការចរចាព្រោះមុននេះគេនិយាយអំពីបញ្ហាកងទ័ពវៀតណាមប៉ុន្តែពេលដែលកងទ័ពវៀតណាមចាក់ចេញការចរចារបស់ខ្ញុំត្រូវបានធ្វើនៅក្នុងសន្ទុះដ៏ខ្លាំងនៅលើតុចរចាលើតុចរចាឆ្លៀតក្នុងឱកាសនេះខ្ញុំសូមរំលឹកថាមូលដ្ឋាននៃដំណើរការចរចាដែលទទួលបានការគាំទ្រជាប្រទេសជាមិត្តក្នុងសហគមន៍អន្តរជាតិដែលសំខាន់ជាងនេះគឺគំនិតព្រួយបារម្ភនិងកិច្ចខិតខំប្រឹងប្រែងរបស់ខ្មែរផ្ទាល់ក្នុងការបង្កើតក្រុមប្រឹក្សាជាតិជាន់ខ្ពស់ ANC សម្រាប់ប្រទេសកម្ពុជាជាតិលេខនៅក្នុងអំឡុងជំនួបសេនុហ៊ុនសែនលើកទី2
នៅសង្សមាអង់គ្លេសឆ្នាំ1988ខែមករា1988កម្ពុជាព្រួយផ្ដើមបង្កើតក្រុមប្រឹក្សាបង្រួមបង្រួមជាតិជាន់ខ្ពស់ដែលត្រូវបានពិភាក្សាជាថ្មីម្ដងទៀតនៅក្នុងកិច្ចប្រជុំក្រៅផ្លូវការហៅថា Zimwan Jakarta Informal Meeting Zimwan Zimthu នៅទីនោះទោះបីជាពេលនោះមិនសម្រេចបាននៅកិច្ចព្រមព្រៀងណាមួយក៏ដោយបន្ទាប់ពីខែមីនាឆ្នាំ1990ដោយមានការគាំទ្រពីអាយដាមឆាវលិតយងឆាយុទ្ធកិច្ចព្រមព្រៀងអាយដាមឆាវលិតយងឆាយុទ្ធពេលនោះគឺជាឧបនាយករដ្ឋនៃបន្ទាប់ពីធ្វើមេជាការកងទ័ពជើងគោកគាត់ធ្វើជាឧបនាយករដ្ឋនៃនិងរដ្ឋនៃក្រសួងការពិជិតនៃប្រទេសថៃគាត់បានជួយទៅក្នុងការបង្កើតរៀបចំឲ្យមានជំនួបខ្ញុំរឿងខ្ញុំជាមួយសម្ដេចព្រះរមសេនុកិច្ចព្រមព្រៀងត្រូវបានចុះហត្ថលេខាក្រន់តែប្រែចំណងជើងពីក្រមប្រឹក្សាបង្រួមបង្រួមជាតិជាន់ខ្ពស់ទៅជាក្រមប្រឹក្សាជាតិជាន់ខ្ពស់ ANC វិញកិច្ចព្រមព្រៀងផ្លូវការរវាងប្រទេសទាំងពីរគឺរដ្ឋកម្ពុជាម្ខាងនិងម្ខាងទៀតគឺត្រីភាគីដោយអនុម័តរូបមន្ត 6+6 ឬ6+2+2+2ស្មើនឹង12ដូចគ្នាហើយយើងក៏ត្រូវបានធ្វើដំណើរទៅកាន់ទីក្រុងតូក្យូប្រទេសជប៉ុនក្នុងដំណាក់កាលនៃរដ្ឋាភិបាលរបស់នាយកអតីតនាយករដ្ឋមន្ត្រីកៃហ្វូហើយត្រូវបានចុះហត្ថលេខានៅតូក្យូប្រទេសជប៉ុនដោយមានការគាំទ្រពីអាដាមអាដាមសនីឆាវលិតយងឆាយុទ្ធដែលចូលរួមនៅក្នុងព្រឹត្តិការណ៍នេះទោះជាយ៉ាងណាក៏ដោយសមាជិកនៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់ ANC ត្រូវបានកំណត់នៅក្នុងកិច្ចប្រជុំនៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីគណៈដែលកិច្ចប្រជុំ ANC លើកដំបូងត្រូវបានធ្វើឡើងនៅស្ថានទូតកម្ពុជានៅទីក្រុងបាងកកដែលដឹកនាំដោយព្រឹទ្ធបុរសចៅសែនកុសលហៅឈុំនៃការចរចាដែលបង្ហាញពីឆន្ទៈនិងភាពសកម្មនិងបរិសកម្មរបស់កម្ពុជាក្នុងការស្វែងរកការកសាងនឹងការធានាសន្តិភាពសម្រាប់ប្រទេសជាតិទោះបីស្ថិតក្នុងកលៈទេសៈមានបញ្ហាប្រឈមប៉ុណ្ណាក៏ដោយត្រឡប់មកនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវិញច្បាស់ណាស់វាជារបត់ដ៏សំខាន់និងវិជ្ជមានមួយក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាយើងជាលទ្ធផលនៃការអនុវត្តតាមស្មារតីកិច្ចព្រមព្រៀងនេះប្រទេសកម្ពុជាបានភ្ជាប់ទំនាក់ទំនងជាមួយសហគមន៍អន្តរជាតិឡើងវិញហើយរាជរដ្ឋាភិបាលបានកាត់ចេញពីការបោះឆ្នោតរៀបចំដោយអន្តរក៏បានកាន់កាប់អាសនៈរបស់ខ្លួននៅអង្គការសហប្រជាជាតិឡើងវិញ
កិច្ចព្រមព្រៀងនេះបានជួយឲ្យកម្ពុជាអនុម័តបានរដ្ឋធម្មនុញ្ញថ្មីឆ្នាំ1993ដែលគោរពរបបរាជានិយមអាស្រ័យធម្មនុញ្ញប្រព័ន្ធនយោបាយប្រជាធិបតេយ្យសេរីពហុបកនិងសេដ្ឋកិច្ចទីផ្សារសេរីកម្ពុជាទទួលស្គាល់និងដឹងគុណជានិច្ចចំពោះសហគមន៍អន្តរជាតិក្នុងកិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពជូនប្រទេសកម្ពុជាក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនិងប្រទេសជាមិត្តរបស់កម្ពុជាយើងក៏ត្រូវផ្ដល់យុត្តិធម៌ក្នុងការដឹងគុណដល់ថ្នាក់ដឹកនាំវៀតណាមនាសម័យនោះដែលបានជួយដល់ការកសាងកងទ័ពកម្ពុជានិងបញ្ជូនកងទ័ពស្ម័គ្រចិត្តរបស់ខ្លួនមកជួយរំដោះកម្ពុជាឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយនឹងការដកកងទ័ពទាំងស្រុងរបស់ខ្លួនពីកម្ពុជានៅឆ្នាំ1989ដែលបានបើកផ្លូវដល់ការចរចាដែលពេលនោះត្រូវជាប់គាំងលើបញ្ហាអនាគតដោយខ្មែរក្រហមនិងវត្តមានកងទ័ពបរទេសចំណុចនៅទីនេះគឺជាចំណុចដែលខ្ញុំសូមគូសរំលេចរឿងប្រវត្តិសាស្ត្រមិនត្រូវក្រឡៃនោះទេវាជារឿងពិតហើយការកាត់ទោសខ្មែរក្រហមមានន័យថាម៉េចមានន័យថាកម្ពុជាមានរបបប្រល័យពូជសាសន៍មែនមានន័យថាកម្ពុជាមានរបបប្រល័យពូជសាសន៍មែនទើបមានការកាត់ទោសខ្មែរក្រហមអញ្ចឹងយើងមិនត្រូវលេងគណិតវិជាមួយដក1ស្មើ0ទេគេកោតទោសទាំងខ្មែរក្រហមគេកោតទោសទាំងអ្នកវាយខ្មែរក្រហមតើវាយុត្តិធម៌ទេសម្រាប់យើងគេទទួលស្គាល់ថាមានរបបប្រល័យពូជសាសន៍បើមានរបបប្រល័យពូជសាសន៍តើយើងទុកឲ្យរបបប្រល័យពូជសាសន៍វាឋិតទេតទៅទៀតឬក៏ប្រួរំលៀនកងទ័ពសម្ព័ន្ធភាពសមិទ្ធបានវាយប្រហារហ្វាស៊ីអ៊ីតាលីដើម្បីអីទៅដើម្បីកុំឲ្យអ៊ីតាលីឈ្លានពានគេឯងទៀតអាមសារ៉ាអាមេរិកសម្រាប់ចិត្តទម្លាក់ប៉ារ៉ាម៉ាណូលើប្រទេសជប៉ុនដើម្បីកុំឲ្យហ្វាស៊ីជប៉ុនបន្តការឈ្លានពានតទៅទៀតហើយដើម្បីបានជាកម្ពុជាមិនអាចធ្វើនៅរឿងមួយដើម្បីសងគ្រោះអាយុជីវិតមនុស្សតាមរយៈនៃការព្រួលរំលំរបបខ្មែរក្រហមដោយកម្លាំងកម្ពុជាផងនិងកម្លាំងកងទ័ពវៀតណាមផងក្នុងពេលនោះវាច្បាស់ណាស់យើងត្រូវទទួលស្គាល់ការពិតកងទ័ពរបស់អាមេរិកមាននៅជប៉ុនមាននៅកូរ៉េខាងត្បូងមាននៅហ្វីលីពីននិងមាននៅថៃហេតុអ្វីបានជាគេអាចធ្វើបានហើយអ្វីទៅបានជាកម្ពុជាមិនអាចធ្វើបានតើសុខចិត្តឲ្យមនុស្សស្លាប់តទៅទៀតទេកម្ពុជាបើសិនជាមិនដោះ
មិនរំដោះក្នុងពេលនោះទេទុកត្រឹមតែមួយឆ្នាំទៀតអាចនឹងប្រជាជនត្រូវរង្គៀលស្ទើរតែរកមនុស្សមិនបានផងនេះវាជារឿងពិតនៅក្នុងប្រវត្តិសាស្ត្ររបស់យើងតែយ៉ាងណាក៏ដោយនេះគឺជាការដែលខ្ញុំបង្ហាញនៅអ្វីដែលជារឿងច្បាស់ដែលយើងបានឆ្លងកាត់យ៉ាងណាក៏ដោយជាមួយនឹងលទ្ធផលជាវិជ្ជមានជាច្រើនដែលសម្រេចបានដោយអូនតាដែលសម្រេចបាននោះអូនតាបានចាក់ចេញពីកម្ពុជាដោយមិនសម្រេចបានមិនបានសម្រេចពេលសកកម្មរបស់ខ្លួនទាំងស្រុងនោះទេអ្វីពិតតែមានកិច្ចព្រមព្រៀងទីក្រុងប៉ារីក្រៃខ្មែរក្រហមមិនបានគោរពនោះឡើយហើយអង្គការសហប្រជាជាតិក៏បរាជ័យក្នុងការបង្ខំឲ្យខ្មែរក្រហមទម្លាក់អាវុធនិងចូលរួមក្នុងដំណើរការប្រជាធិបតេយ្យនោះដែរបានសេចក្តីថាសន្តិភាពពេញលិញដែលជាគោលដៅចម្បងបំផុតនៃកិច្ចព្រមព្រៀងมันត្រូវបានសម្រេចនោះឡើយទោះបីនៅក្រោយការបោះឆ្នោតការបង្កើតរាជរដ្ឋាភិបាលនៅឆ្នាំ1993រួចរាល់ហើយក្តីសង្គ្រាមស៊ីវិលនៅតែបន្តនៅក្នុងស្ថានភាពដែលកម្ពុជាមានតំបន់ត្រួតត្រាផ្សេងគ្នារវាងភាគីរាជរដ្ឋាភិបាលនិងខ្មែរក្រហមចំណុចនេះខ្ញុំសូមគូបញ្ជាក់ថាបន្ទាប់ពីការចាយប្រាក់អស់2000លានដុល្លារហ៊ុនតាក់បានចាក់ចេញពីកម្ពុជាជំនួសឲ្យទុកឲ្យកម្ពុជាជាប់ផងនៅក្នុងសង្គ្រាមនៅឡើយប៉ុន្តែដោយដែលសម្លាញ់របស់ខ្ញុំម្នាក់ឈ្មោះគូណូមកពីជប៉ុនឯណាកូណូកូណូជាតួអង្គម្នាក់ដែលនៅសេសសល់បានសរសេរនៅក្នុងសៀវភៅរបស់ខ្លួនក្នុងអារម្មណ៍កថាថាបរាជ័យដោយកូនកំព្រាជោគជ័យមានឪពុកច្រើនវាពិតជាត្រឹមត្រូវណាស់ពេលណាដែលបរាជ័យគឺគេទុករឿងស្ងាត់ស្ងៀមប៉ុន្តែពេលដែលជោគជ័យគេចេញមកតដើមនៅស្នាដៃសូមបីតែតួនាទីគន្លឹះរបស់សម្ដេចព្រះអរំសេនុក៏គេទឹកបើគេបំភ្លេចដែរមិនដឹងជាគ្រូ23ដុល្លារចេញមកពីធនាទេអត់ទេសូមបញ្ជាក់ប្រទេសមួយចំនួនមិនតន់រួចផុតក្នុងពេលចុះហត្ថលេខាជាមួយគ្នាអង្គការសហវិជ្ជាជាតិនៅជាប់ផងនៅឡើយប៉ុន្តែនៅកម្ពុជាអង្គការសហវិជ្ជាជាតិបានដកខ្លួនចេញអង្គការសហវិជ្ជាជាតិគួរតែត្រូវដឹងគុណសម្ដេចព្រះនរោត្តមសីហនុព្រះបិតាជាតិកម្ពុជាប្រសិនបើគ្មានព្រះអង្គទេមកដល់ម៉ោងនេះគឺប្រហែលជាអង្គការសហវិជ្ជាជាតិនៅជាប់ផងនៅឡើយប៉ុន្តែតួនាទីព្រះបិតាជាតិរបស់យើងសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋត្រូវបានគោរពដោយគណៈបកនយោបាយនានាដែលមានអាសនៈក្នុងសភាធម្មនុញ្ញនៅពេលនោះ
ទើបយើងបង្កើតបាននៅស្ថានភាពដ៏ល្អប្រសើរនឹងការចាក់ចេញរបស់អង្គការសហប្រជាជាតិចេញពីកម្ពុជាប៉ុន្តែដោយខ្ញុំបានបញ្ជាក់សង្គ្រាមមិនទាន់បានបញ្ចប់តាមរយៈរបស់អ៊ុនតាក់ទេអ៊ុនតាក់ដកចេញទុកឲ្យស្ថានភាពនៅកម្ពុជាគេហៅថាស្ថានភាពបែកខ្លះនៅក្នុងផ្ទៃក្នុងខ្លះនិងជាពិសេសនៅតាមព្រំដែនកម្ពុជាថៃគឺមានរហូតទៅដល់ការប៉ុនប៉ងបោះលុយចាយដោយរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យប្រជាធិបតេយ្យត្រង់ចំណុចនេះហើយដែលខ្ញុំខ្ញុំផ្ដើមឲ្យមាននយោបាយឈ្នះឈ្នះនឹងការចរចារវាងខ្មែរនិងខ្មែរនៅឆ្នាំ1996ដើម្បីបង្រួបបង្រួមនិងបញ្ចូលភាគីទាំងអស់ទៅក្នុងរាជរដ្ឋាភិបាលដែលនេះគឺជាលើកដំបូងនៅក្នុងប្រវត្តិរបស់យើងនយោបាយឈ្នះឈ្នះនយោបាយនេះបានបញ្ចប់សង្គ្រាមស៊ីវិលជិត3ទសវត្សរ៍ដោយជោគជ័យដោយមិនប្រើក្របកំភ្លើងសូម្បីតែមួយក្របប៉ុន្តែជំនួសមកវិញដោយការធ្វើសមាហរណកម្មដោយសន្តិវិធីនិងការរំលាយចោលនៅអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមពេលនោះយើងដាក់ចេញនូវការធានា3យ៉ាងដើម្បីអនុវត្តនៅនយោបាយឆ្នេះឆ្នះទី1ធានាអាយុជីវិតនិងរូបកាយរបស់គេទី2ធានានៅអាជីពនិងមុខរបរទី3ធានានៅកម្មសិទ្ធិរបស់ពួកគេចំណុចនេះខ្ញុំគួរតែនិយាយទៅកាន់សហការីខ្ញុំម្នាក់គឺនាយឧត្តមសេនីយ៍សម្ដេចវិជ័យសេនាទាវាញ់ប្រសិនបើគ្មានរូបគាត់ទេប្រហែលជាខ្ញុំក៏ខ្ញុំចេះតែគិតថាប្រសិនបើគ្មានតួអង្គទាវាញ់ទេតើខ្ញុំអាចនឹងជោគជ័យនៅក្នុងដំណើរការនេះទេខ្ញុំជាអ្នកប្រួយប្រាំគំនិតនឹងដឹកនាំដោយផ្ទាល់ក៏ប៉ុន្តែត្រូវមានតួអង្គដឹកនាំបន្ទាប់ពីយើងរឿងនេះវាសំខាន់ណាស់មិនមែនអ្នកណាក៏ចេះតែជឿទេបើមិនធានាបាននៅបញ្ហានេះទេគឺគ្រោះថ្នាក់សង្គ្រាមមិនតាន់បញ្ចប់ទេមកដល់ពេលនេះមិនតាន់បញ្ចប់ទេហើយខ្ញុំក៏គួរតែនិយាយថាមានក៏មានការគិតខុសដែរប៉ុន្តែយើងក៏ត្រូវកែតម្រូវដែរអធិរាជសេនីយ៍របស់ខ្ញុំបានមកជួបខ្ញុំដល់ផ្ទះសុំថាត្រូវកែសម្រួលការឈរជើងនៃកម្លាំងកងទ័ពនៅពេលនោះព្រោះថាតំបន់ផ្ដៃគ្រួនទាំងឡាយពោពេញទៅដោយបណ្ដាកងពលរបស់ខ្មែរក្រហមអញ្ចឹងទេនាយអគ្គសេនាធិការនាយអគ្គសេនាធិការរងបានជួបជាមួយខ្ញុំហើយពេលនោះខ្ញុំនៅកាន់តួនាទីជានាយករដ្ឋមន្ត្រីផង
និងជាអគ្គបញ្ជាការកងកម្លាំងប្រាវុធផងនៅពេលនោះឧត្តមសេនីយ៍របស់យើងបានប្រាប់មកខ្ញុំថាត្រូវតែមានការកែសម្រួលឲ្យកងពលមួយចំនួនមកឈរនៅខេត្តកដាលខេត្តតាកែវខេត្តកពតខេត្តស្វាយរៀងខេត្តភ័យវែងនៅខេត្តកំពង់ចាមខេត្តកណ្ដាលប្រសិនបើមិនអញ្ចឹងទេគឺក្នុងពេលដែលមានការបះបោរឡើងវិញដោយប្រដាប់អាវុធគឺនឹងអាចយើងមិនអាចគ្រប់គ្រងបានទេខ្ញុំបានប្រាប់ទៅអរដំសន័យទាំងនេះថាมันអាចធ្វើទៅបានទេទី1បើសិនជាយើងត្រូវយកបងប្អូនទាំងនេះអង្គភាពទាំងនេះមកកាន់ទីតាំងផ្សេងផ្សេងខាងខេត្តខាងក្រៅនិងក្បត់នៅការសន្យារបស់យើងទៅលើចំណុចទី3ស្ដីពីការទទួលស្គាល់កម្មសិទ្ធិព្រោះពួកគេមានដីមានធ្លីនៅទីនោះនៅទីនោះប៉ុន្តែអ្វីហើយមួយទៀតតើយើងរកដីធ្លីឯណានៅខេត្តខាងក្រោយនេះសម្រាប់ផ្ដល់ឲ្យពួកគាត់វាមានការលំបាកប៉ុន្តែខ្ញុំបានចង្អុលបង្ហាញទៅកាន់ពួកគាត់ថាអ្វីដែលសំខាន់ជាងទៀតពេលនេះប្រសិនបើបងប្អូនទាំងនោះបះបោរឡើងវិញសង្គ្រាមឋិតនៅក្នុងតំបន់ដដែលទេគ្មានលើសគ្មានខ្វះអត់លើសអត់ខ្វះប៉ុន្តែប្រសិនបើយកអ្នកទាំងនេះមកឈរនៅបណ្ដាខេត្តខាងក្រៅប្រសិនបើសង្គ្រាមផ្ទុះឡើងវិញផ្ទុះទូទាំងប្រទេសតែម្ដងมันអាចទូទៅបានទេអញ្ចឹងចំណុចនៅទីនេះវាតកតងជាមួយនឹងបញ្ហានយោបាយផងនិងទស្សនវិជ្ជានៃយុទ្ធសាស្ត្រក្នុងក្របខ័ណ្ឌយុធភពយុធភពខ្ញុំបានដាក់ចេញនូវការធានា3យ៉ាងដែលបានបញ្ជាក់បាញ់មិញហើយខ្ញុំជឿយ៉ាងមាំថាជារូបមន្តស័ក្តិសិទ្ធិដើម្បីធ្វើឲ្យក្រុមខ្មែរក្រហមដែលលេងចង់ឃើញការបង្ហូរឈាមខ្មែរនិងខ្មែរសុខចិត្តចុះចូលមករួមរស់ជាមួយសង្គមជាតិដោយគ្មានអ្នកឈ្នះគ្មានអ្នកចាញ់គឺប្រជាជនកម្ពុជាទាំងមូលជាអ្នកឈ្នះដោយទទួលបាននៅសន្តិភាពដែលពួកយើងបានតន្ទឹងរង់ចាំជាយូរមកហើយខ្ញុំបានដាក់អាយុជីវិតរបស់ខ្ញុំធ្វើជាដើមទុនលើកទី2នៅក្នុងការចរចាដើម្បីការអនុវត្តនយោបាយឈ្នះឈ្នះតម្រុំតែយើងទទួលបានជោគជ័យទាំងស្រុងនៅថ្ងៃទី29ខែធ្នូឆ្នាំ1998នៅពេលដែលអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមត្រូវបានរលំរលាយជោគជ័យនៃនយោបាយឈ្នះឈ្នះបានផ្ដល់ឲ្យកម្ពុជានៅសន្តិភាពពេញលេញរួមទាំងការឯកភាពជាលើកដំបូងនៅក្នុងប្រវត្តិ500ឆ្នាំរបស់ខ្លួនខ្ញុំក
កាត់គេកាត់ខ្មាស់និយាយរឿងនេះប៉ុន្តែយើងមិនគួរលាក់លៀមនៅអតីតកាលដល់ឈឺចាប់របស់យើងទេកម្ពុជា500ឆ្នាំរបស់ខ្លួនខ្ញុំនិយាយត្រឹមតែប្របាទពាយាទនៅក្នុងឆ្នាំ1470ផ្លាយនៅចតុមុខនេះប៉ុណ្ណោះມັນនិយាយថយក្រោយផុសពីនឹងទេប៉ុន្តែសួរថាកម្ពុជាមានសន្តិភាពពីពេលណាពីពេលណាដែនដីកម្ពុជាតែងតែមានតំបន់ត្រួតត្រាច្រើនមិនតិចជាង2ក្នុងពេលតែមួយក្នុងពេលតែមួយប៉ុន្តែនយោបាយឈ្នះឈ្នះគឺផ្ដល់ឱកាសឲ្យកម្ពុជាមានសន្តិភាពជិត27ឆ្នាំហើយជាសន្តិភាពដែលមានរយៈពេលវែងជាងគេនៅក្នុងប្រវត្តិ500ឆ្នាំចុងក្រោយរបស់ខ្លួនចំណងសម័យសង្គមរាជនិយមរបស់សម្ដេចព្រះនរោត្តមសីហនុគឺយើងគិតថាពីត្រឹមឆ្នាំ1953មកក៏បាន54ក៏បានឬ55ក៏បានប៉ុន្តែយើងគិតថា54វារបស់វាច្បាស់ជាងបន្ទាប់ពីការចាក់ចេញការរំសាយអាវុធដើម្បីរៀបចំការបោះឆ្នោតឆ្នាំ1955ប៉ុន្តែបានតែ16ឆ្នាំទេក្នុង16ឆ្នាំនេះទៀតសោតក៏មានការរំខានដោយកម្លាំងខ្មែរក្រហមដោយកម្លាំងខ្មែរខៀវដោយកម្លាំងខ្មែរសោះនឹងការទម្លាក់គ្រាប់បែកដោយសហរដ្ឋអាមេរិកនិងវៀតណាមខាងពូនៅតាមព្រំដែនប៉ុន្តែសម្រាប់យើងខ្ញុំ27ឆ្នាំនេះគឺជាសន្តិភាពដែលគ្មានបែងចែកគ្មានកម្លាំងប្រាវុធតែនៅសេសសល់ទីគឺមានព្រះមហាក្សត្រតែមួយមានរដ្ឋធម្មនុញ្ញតែមួយសភាតែមួយរដ្ឋាភិបាលតែមួយកម្លាំងប្រាវុធតែមួយពិតមែនតែយើងមានបកច្រើនក៏ប៉ុន្តែយើងគ្មានចំនួនប្រាវុធតទៅទៀតទេតទៅទៀតទេសម្រាប់កម្ពុជាសន្តិភាពវាពិតណាស់ជារឿងដែលត្រូវការពីកុំនិយាយពីអ្វីផ្សេងមុននឹងនិយាយពីអ្វីផ្សេងត្រូវនិយាយពីសន្តិភាពមុនបើគ្មានសន្តិភាពមិនអាចធ្វើឲ្យបានទេយើងខ្ញុំទទួលការឈឺចាប់វាលើសពីការគ្រប់គ្រាន់ហើយយើងខ្ញុំអត់ត្រូវការនៅសង្គ្រាមណាមួយដែលកើតបង្កើតនៅកម្ពុជាទេដូច្នេះហើយបានជាសុំការយោគយល់ពីប្រិមិត្តបរទេសនៅពេលដែលហ៊ុនសែនប្រើកណ្ដាប់ដៃដៃកន្លងទៅដើម្បីត្រួតត្រាសភាពការកុំឲ្យបដិវត្តពណ៌កើតឡើងគឺក្រាន់តែដើម្បីធានានៅភាពសុខសាន្តរបស់ប្រជាជនកម្ពុជាតែប៉ុណ្ណោះយើងមិនត្រូវមើលរំលងនៅបញ្ហាសន្តិភាពនោះទេរឿងរ៉ាវដែលបានរៀបរាប់បន្ទាប់ពីការបានស្វែងរកសន្តិភាពហើយយើងក៏បានគិតគូរអំពីការស្វែងរកយុត្តិធម៌ជូនប្រជាជន
ជាពិសេសយុត្តិធម៌សម្រាប់អ្នកដែលបានបាត់បង់ជីវិតនិងសន្តិភាពសម្រាប់អ្នករស់រានមានជីវិតដើម្បីជាការផ្សះផ្សាសង្គមជាតិក្រោយចំនួនដោយបង្កើតសាលាក្តីកូនកាត់អន្តរជាតិដំបូងគេដែលមានឈ្មោះថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដោយសហការជាមួយអង្គការសហប្រជាជាតិដើម្បីកាត់ក្តីមេដឹកនាំកំពូលនៃខ្មែរក្រហមចំនួន5រូបចំពោះអំពើខូខើរបស់ពួកគេដែលបានប្រឆាំងបានប្រព្រឹត្តប្រឆាំងមនុស្សជាតិនិងការទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្រជាតិនិងពិភពលោកប៉ុន្តែដូចដែលខ្ញុំបាននិយាយនៅក្នុងប្រជុំឲ្យកាប់ថ្ងៃមុនខាងអង្គការខាងដៃគូរបស់យើងគេមានសំណុំរឿងរហូតដល់ហៅព្រះមហាក្សត្រយើងខ្ញុំចូលតុលាការហៅប្រធានរដ្ឋសភាហៅប្រធានព្រឹទ្ធសភានិងអ្នកដឹកនាំប្រទេសទៀតចូលទៅក្នុងតុលាការនិងបើកទូលាយការកាត់ទោសរីករាលដាលបានខ្ញុំនិយាយទៅកាន់អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមុនថាខ្ញុំសុខចិត្តឲ្យតុលាការបរាជ័យតែខ្ញុំមិនសុខចិត្តឲ្យប្រទេសកម្ពុជាមានសង្គ្រាមឡើងវិញទេពួកគេលំអៀងមកខាងមកខាងម្ដងទៅគ្រប់គ្រងខ្មែរក្រហមម្ដងទៅគ្រប់គ្រងមានសង្គ្រាមបន្តទៅទៀមទាកាត់ទោសដោយគ្មានគិតអំពីចំណងទាក់ទងរវាងសង្គ្រាមនិងសន្តិភាពរវាងយុទ្ធធម៌និងសង្គ្រាមទៀតរវាងយុទ្ធធម៌ជាមួយសង្គ្រាមនោះទេសូមអភ័យទោសមានមនុស្សខ្លះគេបានគិតត្រឹមតែអ្វីដែលជាការគិតរបស់គេតែគេមិនបានគិតពីផលប្រយោជន៍ពិតប្រាកដរបស់យើងទេដូច្នេះហើយបានជាខ្ញុំតែងតែទូនមានចំពោះសហការីរបស់ខ្ញុំនិងអំពាវនាវចំពោះប្រជាជនកម្ពុជាថាអ្វីក៏ដោយយើងត្រូវគិតថាមានតែយើងទេដែលជាម្ចាស់ប្រទេសគ្មានណាស្គាល់យើងជាងយើងទេស្គាល់យើងជាងយើងទេដូច្នេះហើយបានជាយើងត្រូវតែហ៊ានតស៊ូទៅលើបញ្ហាទាំងឡាយដែលជាផលប្រយោជន៍របស់យើងជាមួយនឹងកិច្ចសហប្រតិបត្តិការភាពជាដៃគូជាមួយបរទេសសមិទ្ធផលដ៏ធំធេងរបស់សាលាក្តីត្រូវបានបញ្ចប់និងប្រកាសរួមដោយព្រះរាជាណាចក្រកម្ពុជានិងអង្គការសហប្រជាជាតិនៅក្នុងខែធ្នូឆ្នាំ2022ដែលជាសំណុំរឿងដ៏ជោគជ័យបំផុតរបស់តុលាការអន្តរជាតិប្រភេទនេះដែលមិនត្រឹមតែបានផ្សះផ្សាសង្គមប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានទប់ស្កាត់ការសងសឹកនិងការស្អប់ខ្ពើមនៅក្នុងប្រទេសជាតិផងដែរបច្ចុប្បន្នគំរូយុត្តិធម៌អន្តរការលើឆាកអន្តរជាតិมันមានច្រើនទេសូម្បីតែនៅប្រទេសរ៉ុនដាដែលឆ្លងកាត់របបប្រល័យពូជសាសន៍ពីថ្ងៃទី7ខែមេសា1994ដល់ថ្ងៃ19ខែកក្កដាឆ្នាំ1994
ក៏មិនបានកសាងតុលាការកូនកាត់ដោយកម្ពុជាដែរបច្ចុប្បន្នយើងមានឯកសាររឹងជាប្រវត្តិសាស្ត្រក៏ដូចជាឯកសារ Digital លើស2លានទំព័រត្រូវបានរក្សាទុកនៅបណ្ណាល័យជាតិដើម្បីធ្វើការសិក្សាស្រាវជ្រាវនិងដកស្រង់នៅបទពិសោធន៍នៃការប្រឆាំងរបបប្រល័យពូជសាសន៍និងបទអុក្រិតប្រឆាំងមនុស្សជាតិសម្រាប់មនុស្សជាតិអ្នកសិក្សាស្រាវជ្រាវអ្នកធ្វើការសិក្សាក៏ដូចជាស្ថាប័នយុត្តិធម៌អន្តរជាតិដែលអាចនាំមកនៅគំរូសាលាក្រីរបស់ខ្មែរក៏ក្នុងស្ថានភាពនេះខ្ញុំសូមយកឱកាសនេះអំពាវនាវមេដឹកនាំដែលអញ្ជើញចូលរួមនៅទីនេះរួមគ្នាដើម្បីនឹងបង្កើតនៅការផ្សព្វផ្សាយឲ្យបានទូលំទូលាយតាមរយៈនៃការរៀបចំស្ថាប័នផ្សព្វផ្សាយដែលមាននៅកម្ពុជាស្រាប់យើងអាចបង្កើតជាមរតកភាឬបញ្ចូលនៅហើយវាមានចែងនៅក្នុងកិច្ចព្រមព្រៀងមានចែងនៅក្នុងធម្មនុញ្ញនេះហើយស្រេចផងដែរសង្គមថានឹងមានការរួមចំណែកដើម្បីបង្កើតឡើងទៅតាមក្របខ័ណ្ឌដែលយើងដកពិសោធន៍ផ្ដល់ការសិក្សាឲ្យអ្នកស្រាវជ្រាវនិងអ្នកដែលមានបំណងចង់ដឹងពីរឿងនេះមកស្វែងយល់សិក្សាព្រោះជាង2លានទំព័រវាច្រើនណាស់ច្រើនណាស់អញ្ចឹងយើងអាចនឹងរៀបចំទៅលើបញ្ហាការផ្សព្វផ្សាយលើរឿងនេះសម្ដេចឯកឧត្តមលោកជំទាវអស់លោករុស្សីក្រៅពីទិដ្ឋភាពនៃការកិតខំកសាងសន្តិភាពខ្ញុំសូមរំលឹកផងដែរថាថ្មីត្បិតតែមានការចោទប្រកាន់ថាកម្ពុជានៅក្នុងទសវត្សរ៍1980គ្រប់គ្រងដោយរបបកុម្មុយនីសនិងទោះបីជាមានកងទ័ពវៀតណាមនៅកម្ពុជាដើម្បីជួយទប់ស្កាត់ការវិលត្រឡប់នៃរបបប៉ុលពតក៏ដោយក៏វៀតណាមបានគោរពដល់ការសម្រេចរបស់កម្ពុជាលើគ្រប់វិស័យក្នុងការគ្រប់គ្រងប្រទេសចំណុចនេះខ្ញុំគួរនិយាយបន្តិចសម្រាប់ខ្លួនខ្ញុំគឺអកុសលអភ័ព្វជាមនុស្សអភ័ព្វពេលដែលខ្ញុំទៅដល់ទីក្រុងមូស្គូគេថាខ្ញុំពួកសេរីគេថាខ្ញុំជាពួកសេរីខ្ញុំមិនដែលចូលរួមទៅក្នុងចំណោមគណៈប្រពភូពីបណ្ដាប្រទេសដែលហៅថាប្រទេសសង្គមនិយមទេខ្ញុំតែងតែចូលរួមនៅក្នុងក្របខ័ណ្ឌនៃប្រទេសគេហៅថាប្រទេសតៃតតិយារោឬថាប្រទេសមន្ត្រីបកសម្ព័ន្ធជួបសម្ដែងការគូសោជាមេដឹកជាមួយមេដឹកនាំសហភាពសូវៀតព្រោះនៅដល់សូវៀតពួកគេថាយើងមិនមែនពួកសង្គមនិយមទេណាដល់ពេលខ្ញុំទៅដល់ប្រទេសបារាំងគេថាខ្ញុំនឹងជាពួកកុម្មុយនីសអញ្ចឹងនៅមូស្គូគេថាខ្ញុំពួកសេរីនៅប៉ារីគេថាខ្ញុំពួកកុម្មុយនីសជាកុម្មុយនីសអញ្ច
ចឹងបានចុងក្រោយបំផុតខ្ញុំថាអ្នកចង់ថាខ្ញុំថាអីថាទៅតែកុំភ្លេចថាខ្ញុំគឺជាហ៊ុនសែនរបស់កម្ពុជាពីតែប៉ុណ្ណឹងហើយរឿងនឹងវាជារឿងពិតវាអញ្ចឹងណាហើយរឿងគេចោទថាវៀតណាមត្រួតត្រាខ្ញុំសូមបញ្ជាក់នៅទីនេះឥឡូវមានមេដឹកនាំវៀតណាមនៅទីនេះវៀតណាមមកកាន់កម្ពុជាគឺជួយរំដោះកម្ពុជានិងជួយទប់ស្កាត់ការវិលត្រឡប់នៃរបបប៉ុលពតក៏ប៉ុន្តែការសម្រេចចិត្តខាងនយោបាយបញ្ហាសេដ្ឋកិច្ចសង្គមគឺកម្ពុជាធ្វើម្ចាស់ធ្វើម្ចាស់ខ្ញុំបានប្រាប់ទៅ IMF World Bank ADB និងដៃគូអភិវឌ្ឍន៍ដទៃទៀតនៅពេលដែលខ្ញុំជួបប្រជុំខ្ញុំថាកាលពីមុនពួកឯងបាននិយាយជាមួយបានចោទពួកខ្ញុំថាជាអាយ៉ងរបស់វៀតណាមវៀតណាមត្រួតប៉ុន្តែវៀតណាមខ្ញុំមានសេរីភាពក្នុងការសម្រេចចិត្តគ្រប់យ៉ាងជាងពេលនេះពេលនេះបើខ្ញុំមិនធ្វើតាមអ្នកឯងទេអ្នកឯងកាត់ចំនួនខ្ញុំប៉ុន្តែពេលនោះសួរអាដាមចិនតាមិញមើលវៀតណាមនៅធ្វើសហការនៅឡើយទេកម្ពុជាចែកដីធ្លីឲ្យប្រជាជនសូវៀតនិងវៀតណាមអត់តន់វៀតណាមមិនតន់ដូចមើលទេមិនតន់ដូចមើលទេសូវៀតក៏មិនតន់ទៅរេសសូវៀតឬក្លាសណូរបស់សូវៀតនោះដែរអត់ទេប៉ុន្តែមកដល់សម័យនេះយើងខ្ចីធនាគារពិភពលោកដើម្បីកសាងសាលាធនាគារពិភពលោកប្រាប់ថាខ្ចីហើយខ្ចីប៉ុន្តែខ្ចីយកទៅធ្វើអាហារូបករណ៍ណាអញ្ចឹងតែយើងប្រាប់ត្រឡប់ទៅវិញថាឯណោះមកបើខ្ញុំអត់ទាំងមានសាលារៀនផងឲ្យអាហារូបករណ៍យកមកធ្វើអីក៏ណាប៉ុណ្ណឹងគេមកយើងខ្ចីលុយហើយប្របួលខ្ញុំឲ្យលោះកយឲ្យលោះកយខ្ញុំមិនធ្វើតាមមានតួអង្គស្ថាប័នហិរញ្ញវត្ថុនឹងដៃគូមកចំនួនមកបខំខ្ញុំឲ្យលោះកយពេលក្នុងសួរមេដឹកនាំវៀតណាមមេដឹកនាំវៀតណាមដែលមកបខំខ្ញុំឲ្យធ្វើអញ្ចឹងធ្វើរួមចែកផលខ្ញុំចែកដីឲ្យប្រជាជនកែតម្រង់ដីធ្លីចាប់ប្រាំពីកំណែតម្រង់ដីធ្លីនិងឈានចូលសេដ្ឋកិច្ចទីផ្សារតែម្ដងអញ្ចឹងទេចំណុចនេះគឺជាចំណុចដែលខ្ញុំសូមគូសបញ្ជាក់បង្ហាញមិនមែនហើយថ្ងៃនេះប្រជាជនកម្ពុជាក៏នឹងមើលការផ្សាយបន្តផ្ទាល់ចេញពីទីនេះព្រោះអ្នកខ្លះកើតក្រោយសម័យនោះក៏ចង់ដឹងអំពីបញ្ហានេះដែរហើយខ្ញុំគិតថាបឋកថារបស់ខ្ញុំនេះត្រូវបានចងក្រងដោយការព្រៀងទុក
ប៉ុន្តែខ្ញុំនិយាយក្រៅក៏ច្រើននៅទីនេះនៅទីនេះការធ្វើសេដ្ឋកិច្ចផ្ទេរពីសេដ្ឋកិច្ចផែនការទៅកាន់សេដ្ឋកិច្ចទីផ្សារมันមិនជាបញ្ហាធម្មតាពេកទេខ្ញុំសូមជម្រាបជូនជីវិតរបស់ខ្ញុំផុយស្រួយណាស់ក្រៅពីសង្គ្រាមខ្ញុំឆ្លងកាត់សង្គ្រាមក្នុងឋានៈជានៅក្នុងសង្គ្រាម5ឆ្នាំជាមួយនឹងពួកអាមេរិកវៀតណាមកូរ៉ូនិងពួកដែលអាមេរិកគ្រប់គ្រងខ្ញុំត្រូវរបួស5លើកនៅក្នុងពេលដែលខ្ញុំចូលសមរភូមិ105ដងរបួស5លើកនឹងពិការព្រៃម្ខាងការយកជីវិតធ្វើដើមទុនដើម្បីរំដោះប្រទេសហើយចុងក្រោយយកក្បាលខ្ញុំទៅដោះដូរជាមួយនឹងសន្តិភាពសម្រាប់ប្រទេសតាមរយៈនយោបាយឆ្នេះនេះប៉ុន្តែខ្ញុំសូមជម្រាបថានៅពេលដែលខ្ញុំធ្វើការកែតម្រង់ខ្ញុំធ្វើការកែតម្រង់ពីមុខព្រួយមុខព្រួយនយោបាយផ្ទេរពីការវាយគិតទៅពីវាយទៅកាន់ការចរចាផងនិងវាយផងដែលវាឈានឈ្មោះទៅរកការបញ្ចប់សង្គ្រាមតាមរយៈការចរចាការចរចានេះជាកំណែតម្រង់មួយដ៏ធំកំណែតម្រង់ទី2គឺកំណែតម្រង់សេដ្ឋកិច្ចខ្ញុំមានកម្លាំងសង្កត់3យ៉ាងតែដាក់មកលើខ្ញុំដូចជាព្រួយ3បាញ់មកលើដើមទ្រូងរបស់ខ្ញុំប៉ុន្តែជាភពតំណាងហ៊ុនសែនមិនស្លាប់ជីវិតរបស់នយោបាយរបស់ហ៊ុនសែនវាផុយស្រួយហើយនៅក្នុងសង្គ្រាមប៉ុន្តែវាផុយស្រួយទៅលើជីវិតនយោបាយថែមទៀតនៅត្រង់ថាកំណែតម្រង់នេះបញ្ហា3បានកើតឡើងបញ្ហា3បានកើតឡើងទី1ផ្ទៃក្នុងខ្លួនឯងអត់តន់យល់ទេអត់តន់យល់ទេមិនតន់យល់អ្វីទៅចោចចាហេតុអីបានហ៊ុនសែនត្រូវគឺការចោចចាដោយហេតុនេះហើយបានជាពេលនោះទាបាញ់ផ្ទៃពីអគ្គសេនាធិការទៅកាន់ជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងសាធារណការខ្ញុំត្រូវយកទាបាញ់ត្រឡប់មកកាន់ជារដ្ឋមន្ត្រីក្រសួងការពារជាតិវិញព្រោះបើសិនជាកងទ័ពមិនគ្រប់គ្រងយើងធ្វើការចរចាយ៉ាងម៉េចទៅខ្ញុំបានផ្ទេរតំណែងរដ្ឋមន្ត្រីការបរទេសឲ្យទៅមនុស្សម្នាក់ទៀតប៉ុន្តែរដ្ឋមន្ត្រីការបរទេសនេះមិនអាចគ្រប់គ្រងផ្ទៃក្នុងបានផង
ហើយមិនយល់កិច្ចការបរទេសផងខ្ញុំក៏ត្រូវយកត្រឡប់មកវិញនៅតំណែងរដ្ឋមន្ត្រីការបរទេសផ្ទៃក្នុងមិនយល់គឺគ្រោះថ្នាក់ខ្លាំងណាស់អញ្ចឹងខ្ញុំត្រូវចាប់ដើមធ្វើពីក្រោមឡើងលើធ្វើម៉េចឲ្យប្រជាជនទទួលផលពីការចែកដីធ្លីឲ្យប្រជាជនបកកើតឲ្យមានសេដ្ឋកិច្ចឯកជនឡើងអញ្ចឹងធ្វើពីក្រោមឡើងលើដោះស្រាយបានបញ្ហាទីក្នុងនឹងទី1ទី2កងទ័ពវៀតណាមនៅកម្ពុជាក្នុងពេលដែលវៀតណាមមិនតាន់មានការកែតម្រង់ទេនៅពេលនោះវៀតណាមមិនតាន់កែតម្រង់ហើយកម្ពុជាកែតម្រង់អញ្ចឹងត្រង់ចំណុចនេះចង្អុលបង្ហាញថាវៀតណាមបានគោរពការសម្រេចចិត្តរបស់យើងខ្ញុំហើយទី3តើជាអ្វីគឺពេលនោះមានតែសហភាពសូវៀតនិងប្រទេសនៅកូមេកុងជាអ្នកជួយចំពោះយើងខ្ញុំអញ្ចឹងបើសិនជាសូវៀតគាត់យល់ថាហ៊ុនសែនចូលដល់ដំណាក់កាលសើរើនិយមព្រោះកាលពេលនោះសម័យនោះគេនិយាយពីសើរើនិយមសូវៀតក្រាន់តែប្រាប់មកសម្ដេចហេងសំរិនសម្ដេចជាស៊ីមថាបើទុកហ៊ុនសែនឲ្យធ្វើនាយករដ្ឋមន្ត្រីគឺសូវៀតឈប់ផ្ដល់ជំនួយអញ្ចឹងហ៊ុនសែនងាប់បាត់ហើយបន្តែជាផប់សំណាងគឺខ្ញុំធ្វើកិច្ចការងារនេះចរចាក៏បានហើយកែតម្រង់សេដ្ឋកិច្ចក៏បានតែម្ដងសេដ្ឋកិច្ចក៏បានអញ្ចឹងឧបសគ្គគ្រោះថ្នាក់3យ៉ាងដែលដាក់ដូចជាមុខដូចជាព្រួញ3បាញ់មកលើហ៊ុនសែនបន្តែហ៊ុនសែននៅរស់ដល់សពថ្ងៃហើយដែលបានរួមចំណែកជាមួយនឹងការនាំប្រទេសនេះមកកាន់ស្ថានភាពមួយដ៏ល្អប្រសើរវត្តពិសោធន៍នៃការកសាងប្រទេសក្រោយសង្គ្រាមគឺជាប្រធានបទមួយដ៏សំខាន់ដែលបណ្ដាប្រទេសមួយចំនួនទទួលបានក្រោយមានសន្តិភាពត្រឹមរយៈពេលខ្លីហើយតែងតែត្រឡប់ទៅសង្គ្រាមវិញដោយសារការស្ដារសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធមិនតាន់ពេលការអប់រំមិនបានទូលំទូលាយការព្យាបាលជំងឺផ្លូវចិត្តមិនសម្រេចបានទូលំទូលាយជាឧទាហរណ៍ក្រោយអក្រកកម្មនៅកម្ពុជាប្រជាជនកម្ពុជាលើស 70% បានជួបប្រទះជំងឺផ្លូវចិត្តតែយើងបានព្យាបាលពួកគេតាមរយៈការគាំពារសង្គមការអប់រំផ្លូវចិត្តសាសនាការជំរុញកំណើនសេដ្ឋកិច្ចជាពិសេសការកែប្រែសេដ្ឋកិច្ចពីសេដ្ឋកិច្ចផែនការមកសេដ្ឋកិច្ចទីផ្សារក្នុងដំណាក់កាលដែលរដ្ឋខ្លួនឯងកំពុងទទួលតនកម្មសេដ្ឋកិច្ចពីគ្រប់ទិសទីតែយើងនៅតែទប់ទល់
ដោយជោគជ័យនៅការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ពលពតនិងបន្តការកែតម្រង់ដ៏ក្លាហានទាំងក្នុងអំឡុងទសវត្ស1980និង1990សេដ្ឋកិច្ចកម្ពុជាមានភាពទន់ខ្សោយហើយការអភិវឌ្ឍសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើជំនួយរបស់មិត្តបរទេសយើងបានខិតខំកែតម្រង់ផ្ទៃក្នុងផងខិតខំជំរុញសមរណកម្មសេដ្ឋកិច្ចរបស់កម្ពុជាទៅក្នុងតំបន់និងសកលលោកផងនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំរាជរដ្ឋាភិបាលបានដាក់ចេញនឹងអនុវត្តដោយជោគជ័យនៃយុទ្ធសាស្ត្រត្រីកោណឆ្នាំ1998 2003និងយុទ្ធសាស្ត្រចតុកោណចំនួន4ដំណាក់កាលចាប់តាំងពីឆ្នាំ2003រហូតដល់2023យុទ្ធសាស្ត្រត្រីកោណសកត់ធ្ងន់លើអតិភិប3គឺទី1ធ្វើសន្តិភាវូបនីយកម្មសម្ដៅដល់ការរក្សាសម្ដាប់ធ្នាប់ស្ថិរភាពសន្តិសុខនិងការកសាងសន្តិភាពនៅក្នុងប្រទេសទី2សមរណកម្មរបស់កម្ពុជាទៅក្នុងតំបន់និងសហគមន៍អន្តរជាតិរួមទាំងស្ថាប័នហិរញ្ញវត្ថុនិងការធ្វើឲ្យមានប្រក្រតីភាពនៃទំនាក់ទំនងរបស់ខ្លួនជាមួយប្រទេសផ្សេងផ្សេងផ្សេងទៀតដើម្បីជំរុញការផ្លាស់ប្ដូរពាណិជ្ជកម្មនិងការវិនិយោគនិងទី3ផ្អែកលើកត្តាអនុគ្រោះទាំងផ្ទៃក្នុងនិងអន្តរជាតិប្រមូលផ្ដុំការខិតខំដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្រការកែតម្រង់អភិបាលកិច្ចប្រព័ន្ធតុលាស្ថាប័នប្រព័ន្ធតុលាការនិងការគ្រប់គ្រងវិស័យសាធារណៈចំណុចយុទ្ធសាស្ត្រនៃការកែតម្រង់សេដ្ឋកិច្ចរបស់យើងគឺផ្អែកលើប្រជាជនជាស្នូលទើបទទួលបានជោគជ័យដោយយើងពង្រីកវណ្ណៈកណ្ដាលទន្ទឹមនឹងការកាត់បន្ថយភាពក្រីក្រចាប់ពីអាណត្តិទី3ដល់អាណត្តិទី6នៃរាជរដ្ឋាភិបាលរាជរដ្ឋាភិបាលកម្ពុជាបានអនុម័តនិងអនុវត្តនូវយុទ្ធសាស្ត្រចតុកោណដើម្បីប្រែក្លាយជំរុញតួនាទីរាជរដ្ឋាភិបាលសេដ្ឋកិច្ចក្រោមបាវចនារាជរដ្ឋាភិបាលនៃកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពដោយអនុវត្តវិវរៈសកម្មភាពសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយសម្ដៅកែលម្អនិងកសាងសមត្ថភាពស្ថាប័នសាធារណៈពង្រឹងអភិបាលកិច្ចនិងទំនើបកម្មហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចជាតិដូចជាផ្លូវថ្នល់ផ្លូវដែកនិងការតភ្ជាប់ផ្លូវអាកាសដើម្បីលើកកម្ពស់កំណើនសេដ្ឋកិច្ចបង្កើតការងារសម្រាប់ប្រជាពលរដ្ឋគ្រប់រូបធានាសមត្ថភាពសង្គមនិងលើកកម្ពស់ប្រសិទ្ធភាពនៃវិស័យសាធារណៈទន្ទឹមនឹងការជំរុញការអភិវឌ្ឍទីក្នុងយើងក៏បានជំរុញការធ្វើសមរណកម្មទៅក្នុងតំបន់និងអន្តរជាតិដើម្បីបង្កើតកលានុវត្តភាពថ្មីៗសម្រាប់ទំនាក់ទំនងការទូតកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច
និងការអភិវឌ្ឍប្រកបដោយចីរភាពខ្ញុំបានដឹកនាំកម្ពុជាចូលក្នុងសហគមន៍អាស៊ាននៅឆ្នាំ1999និងបានធ្វើជាប្រធានអាស៊ានប្រដូវេនអាស៊ានចំនួន3ដងពលនៅក្នុងឆ្នាំ2002 2012និង2022តាមរយៈអាស៊ានកម្ពុជាបានទទួលផលប្រយោជន៍យ៉ាងច្រើនជាមួយនឹងដៃគូអន្តរជាតិនានាហើយយើងបានបង្កើតទំនាក់ទំនងប្រតិកលាតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីជាច្រើនទន្ទឹមនេះកម្ពុជាក៏បានខិតខំដោយជោគជ័យក្នុងការចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2004ផងដែរខ្ញុំសូមបញ្ជាក់នៅទីនេះបន្តិចប្រសិនបើកម្ពុជាមិនជាប់គាំងនៃការបង្កើតរដ្ឋាភិបាលក្រោយការបោះឆ្នោតឆ្នាំ2003ទេកម្ពុជាចូលអង្គការពាណិជ្ជកម្មពិភពលោកតាំងពីឆ្នាំ2003ឯនោះគេបានអនុម័តឲ្យយើងធ្វើឲ្យប៉ុន្តែយើងមិនអាចឲ្យសេចក្តីបានបានដោយសារតែគណៈបកដែលចាញ់ឆ្នោតនៅកម្ពុជាធ្វើពហិការមិនចូលរួមការប្រជុំក្នុងពេលនោះដែលយើងប្រើប្រព័ន្ធ2/3ដូច្នេះហើយបានជាយើងខិតខំដើម្បីរៀបចំឲ្យមកជាប្រព័ន្ធ50+1ដើម្បីងាយស្រួលទៅក្នុងដំណើរការនៃរដ្ឋាភិបាលនៃរាជរដ្ឋាភិបាលតាមរយៈនៃការរៀបចំនិងការអនុវត្តគោលនយោបាយអភិវឌ្ឍន៍ជាតិប្រកបដោយប្រសិទ្ធភាពកម្ពុជាបានផ្លាស់ប្ដូរមុខមាត់របស់ខ្លួនយ៉ាងសម្បើមអស្ចារ្យបើយើងពិចារណាដោយប្រៀបធៀបជាមួយប្រទេសដែលងើបពីសង្គ្រាមដំណាលគ្នាជាមួយនឹងកម្ពុជាយើងបានផ្លាស់ប្ដូរពីសង្គមក្រីក្រដែលងាយមានចំនួនទៅជាសង្គមមួយដែលមានស្ថិរភាពសន្តិភាពនិងសវត្ថិភាពហើយប្រជាជនយើងចាប់ផ្ដើមទទួលផ្លែផ្កាពីសន្តិភាពនិងការអភិវឌ្ឍអត្រានៃភាពក្រីក្រត្រូវបានកាត់បន្ថយមកនៅក្រោម 10% នៅមុនពេលការផ្ទុះឡើងនៃជំងឺ COVID-19 ហើយយើងក៏កំពុងឈានទៅបញ្ចប់ឋានៈជាប្រទេសមានការអភិវឌ្ឍតិចតួចដោយពេញលេញនៅឆ្នាំ2029ខាងមុខកម្ពុជាបានប្រែក្លាយពីប្រទេសដែលមានកង្វះខាតប្រាក់ចំណូលធ្ងន់ធ្ងរដោយពឹងផ្អែកលើដៃគូអភិវឌ្ឍន៍ដើម្បីទទួលបានហិរញ្ញប្បទាន 2/3 នៃថវិកាជាតិទៅជាប្រទេសដែលមានសមត្ថភាពគ្រប់គ្រងថវិកាជាតិដោយភាពម្ចាស់ការហើយថែមទាំងមានទុនបម្រុងដើម្បីការពារសេដ្ឋកិច្ចជាតិនិងរំលឹងជីវភាពប្រជាពលរដ្ឋទប់ទល់នឹងវិបត្តិនិងគ្រោះមហន្តរាយផ្សេងផ្សេងខ្លែងនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី76ប្រវត្តិសាស្ត្របានប្រាប់យើងម្ដងហើយម្ដងទៀតថាការជ្រៀតជ្រែកហើយកាន់តែអាក្រក់ជាងនេះគឺការប្រើប្រាស់យោធាដើម្បីបង្ខំការផ្លាស់ប្ដូររបបនយោបាយឬប្រព័ន្ធដឹកនាំផ្សេងផ្សេងមិនមែនជាដំណោះស្រាយនោះទេទុយទៅវិញ
ទាំងវើទាំងនេះតែងតែនាំឲ្យមានការស្លាប់ជាច្រើនបង្ករងការរងទុក្ខវេទនារបស់មនុស្សនិងបង្កើតចំនួនសង្គមនិងសេដ្ឋកិច្ចកម្ពុជាគឺជាគំរូជីវិតពិតនិងបានជួបប្រទះសោកនាដកម្មដ៏អាក្រក់បំផុតដែលគួរឲ្យសោកស្ដាយកន្លងទៅថ្មីៗនេះនិងឥឡូវនេះយើងក៏នៅតែឃើញមានការលូកដៃជ្រៀតជ្រែកពីខាងក្រៅនៅបណ្ដាប្រទេសមួយចំនួនប្រសិនបើព្រឹត្តិការណ៍ថ្មីៗនេះដូចជានៅអាហ្វហ្គានីស្ថាននិងបង់ក្លាដេសជាដើមគឺជាមេរៀនត្រូវដែលរៀនសូត្រមានគុណសម្បត្តិដ៏អស្ចារ្យក្នុងការគោរពបំរងប្រាថ្នារបស់ប្រជាជាតិនីមួយៗនិងសិទ្ធិរបស់ប្រជាជនរបស់ពួកគេក្នុងការកំណត់ជោគវាសនាដល់ខ្លួនឯងមិនថាប្រទេសធំនិងប្រទេសតូចពួកគេមានសុទ្ធតែមានលក្ខណៈពិសេសខុសៗគ្នានៅក្នុងប្រវត្តិសាស្ត្ររបស់ពួកគេវប្បធម៌ប្រពៃណីរបៀបរស់នៅនិងសង្គមនយោបាយពួកគេគួរត្រូវបានរៀបរៀងដោយការដាក់ពួកគេមិនគួរត្រូវបានរៀបរៀងដោយការដាក់តនកម្មជាឯកតោភាគីការហាមឃាត់ឬវិធានការសេដ្ឋកិច្ចការបង្ខំផ្សេងទៀតដែលរំលោភច្បាប់អន្តរជាតិនិងគោលការណ៍ដែលមានចែងនៅក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិនោះឡើយខ្ញុំសូមជម្រាបជូនថានៅពេលដែលយើងកំពុងជជែកគ្នានេះពិភពលោកកំពុងប្រឈមនឹងការប្រែប្រួលនៃសណ្ដាប់ធ្នាប់ពិភពលោកសង្គ្រាមនិងជម្លោះដែលកំពុងកើតឡើងនៅតាមតំបន់មួយចំនួនតួយ៉ាងដូចសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលបន្តអូសបន្លាយយ៉ាងរ៉ាំរ៉ៃគ្មាននរណាម្នាក់អាចកំណត់ពេលវេលាដើម្បីបញ្ចប់សង្គ្រាមជម្លោះនៅមជ្ឈមបូព៌ាមានលក្ខណៈស្មុគស្មាញក្នុងរូបភាពជាសង្គ្រាមតំបន់និងអាចរីករាលដាលដល់សង្គ្រាមសាសនាដែលធ្វើឲ្យមានការជាប់ជំពាក់ជាមួយនឹងសង្គ្រាមកូនអុករបស់មហាអំណាចសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនសង្គ្រាមអាណានិគមបែបថ្មីនៅអាហ្វ្រិករឿងជនជាតិស្វ័យសរនិងជនជាតិស្វ័យខ្មៅការគំរាមកំហែងនៃសង្គ្រាមដែលកើតឡើងនៅអូស្ត្រាលីកូរ៉េបញ្ហានយោបាយនិងចំនួនប្រជាពលរដ្ឋនៅម៉ាយាម៉ាដែលមិនតាន់បានមិនតាន់អាចរកច្រកចេញបាននិងបញ្ហាសន្តិសុខមិនមែនប្រពៃណីនេះដែលបានគម្រាមកំហែងដល់សន្តិភាពនិងការអភិវឌ្ឍរបស់តំបន់និងពិភពលោកលទ្ធផលនៃការបោះឆ្នោតនៅសហរដ្ឋអាមេរិកនឹងធ្វើឲ្យមានការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងមហាអំណាចកាន់តែខ្លាំងពិសេសសហរដ្ឋអាមេរិកចិននិងរុស្ស៊ីកត្តាសំខាន់ក្នុងការជំរុញបញ្ហាទាំងអស់នេះឲ្យកាន់តែរីករាលដាលផុតពីសង្គ្រាមដណ្ដើមភូមិសាស្ត្រនយោបាយទៅជាសង្គ្រាមប្រជែងអរិយធម៌សង្គ្រាមដណ្ដើមឧត្តមភាពនៃបច្ចេកវិទ្យាខ្ញុំជឿជាក់ថាសមាជិកនៃអង្គប្រជុំយើងពិតជាយល់ដឹងអំពីបញ្ហាទាំងអស់នេះពីប្រភពព័ត៌មានដ៏សម្បូរបែបហើយពិតខ្លះនិងមិនពិតខ្លះប៉ុន្តែសុទ្ធសឹង
តែជាការគម្រាមកំហែងពិតប្រាកដដែលខ្ញុំមិនជួលជ្រៅនិងបកស្រាយបន្ថែមលើបញ្ហានេះទេដូច្នេះសរុបមកវិញសម្រាប់ធម្មនុញ្ញសន្តិភាពដើម្បីមនុស្សជាតិនិងភពផែនដីពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អនាគតរបស់កម្ពុជាក៏ដូចជាកូនចៅជំនាន់ក្រោយដើម្បីថែរក្សានៅប្រវត្តិសាស្ត្រអតសញ្ញាណនឹងការខិតខំការពារមរតកសន្តិភាពដែលកម្ពុជារកបានដោយលំបាកគ្រប់ដំណាក់កាលប្រវត្តិសាស្ត្រនីមួយៗនៃការផ្លាស់ប្ដូររបបនយោបាយការផ្លាស់ប្ដូរមេដឹកនាំការប្រកួតប្រជែងមនោគមវិជ្ជាសង្គ្រាមដណ្ដើមអំណាចជាតិសាសន៍ឯងការបលាយពូជសាសន៍សុទ្ធសឹងតែជាមេរៀនពិតប្រាកដដែលកើតឡើងចំពោះប្រទេសដ៏កំសត់របស់យើងបទពិសោធន៍ទាំងនេះដែលធ្វើឲ្យយើងកសាងបាននូវភាពធន់ក្នុងការឆ្លើយតបទៅនឹងវិបត្តិនានាក្នុងប្រវត្តិសាស្ត្រក្នុងការកសាងសន្តិភាពការផ្សះផ្សាការអត់ឱនការបង្រួបបង្រួមដើម្បីការអភិវឌ្ឍនិងវិវលភាពនៃសង្គមជាតិរបស់កម្ពុជានិងដើម្បីនឹងកសាងបាននូវគ្រឹះមូលដ្ឋាននៃប្រជាជាតិក្នុងដំណាក់កាលនៃអន្តរកាលការធ្វើសមរកម្មនៅក្នុងសម័យបច្ចេកវិទ្យាទំនើបប្រកបដោយបរិយាបន្ននិងការតបជាប់អរិយធម៌ថ្មីរុងរឿងនិងយូរអង្វែងខ្ញុំសង្ឃឹមថាបាថកថារបស់ខ្ញុំថ្ងៃនេះនឹងអាចចូលរួមផ្ដល់ជាពុទ្ធិដល់ការយល់ដឹងកាន់តែជ្រៅឡើងពីគុណតម្លៃនៃសន្តិភាពនិងការពិបាកក្នុងការកសាងសន្តិភាពបង្រួបបង្រួមនិងការផ្សះផ្សាជាតិក៏ដូចជាការពិបាកក្នុងការរក្សាសន្តិភាពឲ្យគង់វង្សយូរអង្វែងជាពិសេសសម្រាប់ប្រទេសជាតិប្រទេសកំពុងអភិវឌ្ឍខ្ញុំពិតជាមានការជាទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណអាយ៉ាដាមលោកទាវលោករុកស្រីដែលបានស្ដាប់នៅបាថកថារបស់ខ្ញុំដោយយកចិត្តទុកដាក់ដែលអាចចាត់ទុកថាជាធាតុចូលសម្រាប់ការកសាងឯកសារធម្មនុញ្ញសន្តិភាពដើម្បីមនុស្សជាតិនិងភពផែនដីហើយខ្ញុំសង្ឃឹមថាសសរស្រម្ភសំខាន់ទាំង5រួមមាន1ទប់ស្កាត់ចំនួន2ដំណើរការសាកកសាងសន្តិភាពនិងការសម្របសម្រួលល្អ3យុទ្ធធរអន្តរការ4ការកសាងឡើងវិញក្រោយចំនួននិងការឆ្លើយតបទៅកាន់បញ្ហាមនុស្សសរនិងគ្រោះមហន្តរាយនិង5សន្តិសុខស្បៀងនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងคล้ายទៅជាទ្រព្យសម្បត្តិមួយដែលមិនអាចកាត់ថ្លៃបានសម្រាប់ការអនុវត្តជាក់ស្ដែងលើកកម្ពស់ការគោរពច្បាប់អន្តរជាតិនិងអាចយកមកប្រើប្រាស់បានគ្រប់ភូមិសាស្ត្រនិងស្របតាមលក្ខណៈពិសេសរបស់ប្រទេសនីមួយនីមួយនីមួយដោយយកផលប្រយោជន៍ពីជនជាតិធម្មនុញ្ញសន្តិភាពដើម្បីមនុស្សជាតិនិងភពផែនដីនឹងคล้ายទៅជាទំនិញសាធារណៈមួយដែលជាតិសាសនាក៏អាចយកទៅប្រើប្រាស់បាននរណាក៏អាចចូលរួមបានមិនមានការចងលក្ខណ្ឌនៃកតបកិច្ចស្របតាមទស្សនវិស័យ
នៃគោលបំណងទាំងឡាយដែលមានចែងនៅក្នុងវេទិកាកិច្ចប្រជុំកំពូលសម្រាប់អនាគតរបស់អង្គការសហប្រជាជាតិឆ្នាំ2024ខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់ស្រាប់របស់សម្តេចអាយដាមលោកជំទាវអស់លោកលោកស្រីនិងសូមអភ័យទោសចំពោះពេលវេលាដែលបានថ្លែងយូរប៉ុន្តែក៏វាមិនតន់អស់នៅឡើយដែរជូនពរសម្តេចអាយដាមលោកជំទាវលោកលោកស្រីជួបតែសំណាងល្អនិងជោគជ័យរៀងរាល់គ្រួសារសូមអរគុណសំណងខ្ញុំនៅក្នុងយ៉ាងជឿជាក់កម្ពុជា